brand ពណ៌ដល់អ្នកចូលរួមស្ដាប់បកស្រាយសំណួរញោមម្នាក់ដែលគាត់សួរពីរឿងចុតិបដិសន្ធិព្រះថាគ្មានអនត្តាទេគ្មានអត្តាទេមានអញគ្មានគេទេតើចុតិបដិសន្ធិគឺយ៉ាងម៉េចឥឡូវនិយាយជាខ្សែអាចពន្យល់ទុកជាវីដេអូឲ្យមើលពេលក្រោយបានពោញោមគ្រប់គ្នាចូលរួមមើលកំពុងតែចង់ធ្វើការបកស្រាយសំណួររបស់ញោមម្នាក់គាត់សួរនេះដាក់ឲ្យមើលចាំមើលអ្នកចូលមើលបានរៀងច្រើនទេចាំបកស្រាយស្ដាប់ឮសលេងទេញោមឮសលេងទេសលេងបានល្អទេបកស្រាយចម្ងល់មួយតកតងរឿងតដែលតដែលទេតាមពិតទៅនិយាយច្រើនដងគាត់ថាអ្នកស្ដាប់ស្មើគ្នាម្យ៉ាងរឿងនេះក៏វាពាក់ព័ន្ធរឿងដាក់បិណ្ឌរបស់យើងដែរថ្ងៃដាក់បិណ្ឌយើងនិយាយរឿងហ្នឹងទៅខ្ញុំអាចសួរនាំបានអ្នកចូលរួមមើលអាចសួរនាំពីនេះពីនោះផ្សេងផ្សេងបានខ្ញុំកណ្ដាអាត្មាគ្រាន់តែច្បិចយកសំណួររបស់គាត់ដែលបន្សល់ទុកថ្ងៃមុនតអន្តតចង់ធ្វើការឡាយម៉ែយើងកាន់ពុទ្ធសាសនាហើយពុទ្ធសាសនាលោកនិយាយពីរឿងចុតិបដិសន្ធិពាក្យចុតិបដិសន្ធិនេះបើយើងនិយាយខ្មែរយើងនិយាយពីរឿងស្លាប់កើតប៉ុន្តែពាក្យស្លាប់កើតនេះវាមិនចំសេចក្តីដូចចុតិបដិសន្ធិទេសម្រាប់អ្នកស្ដាប់ដំបងដៃត្រូវធ្វើការជាយមយល់ទៅលើពាក្យបច្ចេកទេសសិនពាក្យចុតិបដិសន្ធិពាក្យបច្ចេកទេសខ្ញុំស្គាល់ពាក្យបច្ចេកទេសទេពាក្យផ្លូវការចង់និយាយថាបើយើងទៅឆែកបេងដកមើលអំពីពុទ្ធិកាព្រះយើងនឹងឃើញពាក្យចុតិបដិសន្ធិអានឹងជាពាក្យផ្លូវការហើយហើយរឿងពាក្យថាស្លាប់ហើយទៅកើតងាប់ហើយទៅកើតកើតទៀតបន្ទោលទៅកើតអីហ្នឹងខ្មែរយើងទេយើងយកមកនិយាយហើយស្រួលស្ដាប់ប៉ុន្តែពាក្យផ្លូវការរបស់គេចុតិបដិសន្ធិហើយវាអាចនឹងច្រឡំនៅពេលដែលយើងនិយាយស្លាប់ហើយទៅកើតអ្នកខ្លះគាត់យកពាក្យហ្នឹងទៅគិតណាស្លាប់ហើយទៅកើតអញ្ចឹងវាគិតតាមពាក្យខ្ញុំសម័យមើលធម្មតាយើងនិយាយពាក្យណាយើងមិនសម័យរូបភាពតាមពាក្យនោះសម័យមិនក៏ដែរឲ្យទៅចេះសម័យតាមពាក្យណាស្លាប់ហើយទៅកើតវាមានន័យថារបស់មួយពេលណាវាដួលព្រោះទៅវាទៅកើតទៀតវាទៅទៀតវាទៅញ៉េដូច្នេះដល់ពេលយើងយកជីវិតយើងយកជីវិតយើងមកគិតស្លាប់ហើយប្រកបជាមានស្អីទៅកើតទៅហើយអង្កើតអញ្ចឹងវាស្មើនឹងដូចចាប់ហើវាកន្លែងមួយទៅទុំកន្លែងមួយដែរមែនអត់ដូចទៅចាប់ដោសបុកដែរនឹងចេញពីកន្លែងមួយទៅកន្លែងមួយដូចតរៃសក់សបុកដែរនឹងចោលសបុកមួយទៅនៅសបុកមួយទៀតអញ្ចឹងហ៎ដូចតក្តាមសក់សបុកដូចតពោះសក់សណក់អញ្ចឹងហ៎ងាប់ហើយទៅកើតលោតភ្នើភ្នើទៅកើតអញ្ចឹងដោយសារយើងគិតទៅលើពាក្យហ្នឹងវាមិនត្រូវផងដោយសារយើងមានតណ្ណ័យលើតពីគេនិយាយមករឿយរឿយផងមកឲ្យទៅកើតណាអ្នកស្លាប់ទៅហ្នឹងមុននឹងកើតហ្នឹងយ៉ាងម៉េចសិន
ហើយជាមួយយើងមើលរឿងថែមទៀតណាយើងមើលរឿងភាគថែមទៀតរឿងភាគគេលេងឲ្យមើលខ្ញុំមិនមើលពេលងាប់ទៅមានចប់ភ្លាមណាទោះបីតែរឿងចិនក៏ខ្ញុំណាខ្លាំងតាន់ទៅកើតទេដេសាតាន់ជំរះជីហើយចាញ់ក្តីខ្ញុំមើលរឿងប៉ាចិនមើលងាប់ទៅដល់អយុធធរកតិបោះចិនទោះបីតែជាខ្មោចក៏ត្រូវរកអយុធធរទៅដែរតើតើបានយុតិធម៌ទៅມັນស្លាប់អស់ចិត្តខ្មោចខ្លះថាបើមិនទាន់បានយុតិធម៌ខ្ញុំទៅកើតមិនកើតមិនមែនចង់ទៅកើតទេបន្តអត់កើតដល់ពេលរងអយុតិធម៌អត់បានកើតទេមកដូចថាស្លាប់មុនស្លាប់វាធ្វើបាបពេកអញ្ចឹងដល់ពេលខ្ញុំចង់ទៅកើតដែរទៅកើតនៅរួចពលឹងនោះវានៅស្ទះនឹងហ្នឹងមែនអត់ក្នុងកតិអប់រំរបស់ចិនសម្បីតខ្មោចងាប់ទៅហើយនោះក៏នៅត្រឡប់មករកយុតិធម៌វិញដែរចាំបាច់និយាយដល់មនុស្សរឿងចិនគេអប់រំថាបើថ្ងៃហ្នឹងយើងរោគយុទ្ធធម៌បានទេចាប់10ឆ្នាំក្រោយទៀតរោគយុទ្ធធម៌ក៏បានដែរបាត់ឲ្យចោលទេណាទុកមិនចិត្តដោតពេលហ្នឹងតន់គូឲ្យចាប់10ឆ្នាំក្រោយទៀតកូនប្រុស10ឆ្នាំក្រោយទៀតចាំសងសឹកកូនតន់ហូបពេលដែរមករៀនចុះងាប់ទៅជាខ្មោចនៅតាមរោប៉ៅចិនមកឲ្យកាត់ក្តីទៀតអានេះរឿងរបស់គេទេខ្ញុំគេអប់រំអីក៏អប់ទៅតែអាត្មាលើកឡើងចង់និយាយថាដោយសារយើងមើលរឿងហ្នឹងផងទៅក៏ចាប់ដើមកាត់យល់ស្លាប់ហើយទៅកើតអញ្ចឹងមនុស្សងាប់ហើយរាងកាយដុតទៅវាសល់ស្អីទៅទៀតអញ្ចឹងហើយទៅកើតនោះណាពុះពេកថាទៅខ្ញុំគិតមើលតាមខ្មែរទៀតទៅសិនទៅហើយបានកើតអញ្ចឹងវាតួយើងដដែលទៅទៀតទៅទៀតទៅទៀតជួនក៏បានកើតជួនក៏អត់បានកើតជួនក៏មានរឿងក្តីក្តាមត្រូវត្រឡប់មករឿងក្តីសិនដោះស្រាយសិនមែនទេអញ្ញោមម្នាក់គាត់ឆ្ងល់គាត់ថាចុតិជាអវ័យប្រកបបដិសន្ធិជាអវ័យប្រកបព្រះថាគ្មានបុគ្គលទេមានប្រុសមានស្រីទេអនត្តាហើយគាត់យកមកចលងចលំគ្នាមិនដឹងជាគាត់ខ្លែងធ្វើជាសួរអញ្ចឹងដើម្បីបានចម្លើយឬក៏គាត់យល់អញ្ចឹងហើយគាត់គិតអីគាត់ទៅញោមអាឡូវអាត្មានិយាយងាយងាយញោមស្ដាប់ណានិយាយពីរឿងចុតិសិនហើយបដិសន្ធិចុតិនេះគឺនិយាយពីស្អីគេមានពាក្យខ្មែររបស់យើងមួយដែលញោមខ្លះហើយជាធ្លាប់លើដែរនិយាយពីរឿងពាក្យទេពយុទ្ធដែលលើពាក្យទេពយុទ្ធទេពយុទ្ធទេពយុទ្ធនឹងថ្មនៅពីក្មេងឃើញអាចកាយវិលទេពយុទ្ធឃើញស្អីភ្លឺភ្លឺចុះមកណាទេពយុទ្ធបាទនៅក្នុងពុទ្ធសាសនាលោកមាននិយាយពីរឿងទេវតាចុតិចឹងដែរពាក្យថាទេវតាចុតិហ្នឹងវាមិនមែនធ្លាក់ទៅលើមេឃមកចុះចឹងទេតែគេប្រើពាក្យហ្នឹងទេវៈហើយនឹងចុតិដល់ពេលយើងយកមកបោកបញ្ចូលគ្នាមកទេពយុទ្ធបើនៅទេពយុទ្ធនៅវិក្មេងតែអាចកាយធ្លាក់វិញឃើញពលឺអីហោះកាត់មេឃហ្នឹងហ្នឹងទេពយុទ្ធអើយទេពយុទ្ធអើយអាហ្នឹងសិនតែជាហេតុធ្វើការយល់ច្រឡំហ៎ឥឡូវនិយាយពីរឿងចុកទេស្ដាប់ពេលណាគេនិយាយពីរឿងចុកគេនិយាយផ្លូវចិត្តខ្ញុំខ្ញុំនិយាយរឿងកាយណានិយាយរឿងចិត្តខ្ញុំមិនស្ដាប់កាលយើងនៅរស់នៅពេលដែលយើងកំពុងនៅរស់នេះរាងកាយរបស់យើងតួខ្លួនយើងចែកចេញជា2នៅក្នុងថ្ងៃហ្នឹងយើងដកសបកចេញទៅស្មាននិយាយទៅរឿងចិត្តហ្នឹងណាពីក្បាលដល់ចុងជើងរបស់ញោមហ្នឹងដកសបកចេញទៅដកធាតុទឹកដីភ្លើងខ្យល់ដកឲ្យនឹងចេញអស់នៅសល់តែចិត្តទេហើយចិត្តរបស់មនុស្សយើងពេលដែលកំពុងរស់នៅវាធ្វើការជាគណៈគណៈវាកើតឡើងជាគណៈគណៈវាមិនមែនមកខ្សែជាប់ដូចខ្សែគោអញ្ចឹងទេចិត្តរបស់យើងមិនតែមួយទេដំបូងដែរយើងត្រូវយល់ថាចិត្តរបស់យើងមិនតែមួយទេ
មិនមែនជាប់គ្នាដូចខ្សែគោអញ្ចឹងទេមកខ្សែមកចង្វាយបើថាគិតទៅអីមួយទៅទៅមកចង្វាយអញ្ចឹងទៅមកខ្សែមកខ្សែអញ្ចឹងសាមកវិញសាទៅឧទាហរណ៍ថាខ្ញុំបដោតចិត្តទៅកាន់កំពង់សោមចង់ទៅលេងនោះមិនសម័យទេរូបភាពនៃខេត្តកំពង់សោមនៅក្នុងពោះក្បាលយើងក៏សទុះធំទ្រាំតែចប់កន្លះម៉ោងហ្នឹងបាននឹកឃើញមកនេះវិញមិនមែនចិត្តរបស់យើងមានមកចង្វាយមកខ្សែទាំងចំទេគឺវាមកភពមកភពទេមកខណៈខណៈស្តៀងអីគេស្តៀងតាន់តាតភ្លើងណាប៉ិនវាញាប់ពេកដាតភ្លើងមិនមែនតែម្ដងទេវាច្រើនប៉ិនវាញាប់ពេកដល់ពេលវាញាប់ពេកទៅយើងមើលវាចម្ងាយទៅដូចតែមួយមែនអត់នោះអញ្ជើញខ្ញុំយកភ្នែកខ្ញុំទៅមើលគៀកភ្លើងមកប៉ុនខ្ញុំដាក់គៀកពេកភ្លើងឆេះខ្ញុំទៅប៉ិនឹកបើមិនឃើញច្រើនផ្លាតទាំងហាលដែរវាវិលក៏យ៉ាងនេះយើងមើលពីចម្ងាយឃើញតែមកផ្ទាំងកឡងបើតាមពិតវាមានច្រើនទឹកកឡោកបុកច្រើនក៏ខ្ញុំដែរបើយើងមើលពីចម្ងាយទៅដូចឃើញតែមួយបើយើងទៅមើលគៀកវាច្រើនថ្ងៃបដើកូនក៏ខ្ញុំដែរបើយើងមើលពីចម្ងាយទៅហើយបើយើងមើលទៅដូចជាទឹកកឡោកធំអញ្ចឹងតាមពិតទៅវាច្រើនគុំយកគ្នាចិត្តរបស់យើងពេលធ្វើកម្មមិនមែនតែមកគណៈទេខ្ញុំច្រើនហើយក្នុងមួយគណៈហ្នឹងពុទ្ធសាសនាលោកប្រើពាក្យថាចវនតចិត្តចិត្តរបស់យើងមកគណៈគណៈទៅបីវាលឿនប៉ុណ្ណាក៏ដោយនាមធម៌គេមិនរាប់ជាដុំកពួនទេគេមិនរាប់ជាដុំគេមិនរាប់ជាគ្រាប់គេមិនរាប់ជាពំនុកទេគេរាប់វាជាគណៈមកគណៈពីគណៈចុះបើអត់មានរូបណាអញ្ចឹងយើងរាប់ជាគណៈហើយក៏មិនរាប់ជានីតិដែរមិនរាប់ជាវិនិតិទេព្រោះនីតិនឹងវិនិតិនឹងវាយឺតអាគណៈចិត្តនឹងវាលឿនណាស់ដល់ពេលយ៉ាងមិនដឹងជាប្រើពាក្យថាមិនឲ្យស្រួលស្ដាប់ឯងមានតែប្រើពាក្យថាគណៈហ្នឹងហ្មងគណៈចិត្តក្នុងមួយថ្ងៃណាញោមមិនដឹងជាប្រមាណគណៈចិត្តទេដូចជាគៀងដែលយើងអត់ចោលមកយប់អញ្ចឹងយើងនិយាយតែមកយប់ទៅបានហ្នឹងមិនដឹងជាប្រមាណដួងទេហ្នឹងរបៀបធ្វើការនៃចិត្តគឺបែបហ្នឹងតគ្នារហូតសំបីដល់ពេលយំដេកលក់នោះក៏មានចិត្តដែរមិនអត់ទេអាយើងដេកលក់ណាអាយើងដេកលក់ស្ងប់ឈឹងមិនយល់សោះការដេកលក់មាន2បែបអាមួយដេកលក់ស្ងប់ឈឹងអត់យល់សោះអាមួយទៀតដេកលក់ដែរមានការយល់សោះនៅក្នុងភាសាធម៌លោកវិនិច្ឆ័យថាអ្នកដេកលក់ប្រសិនបើនៅយល់សោះក្នុងអភិធម៌តកណាលក់មិនមានយល់សោះទេប៉ុន្តែក្នុងព្រះវិន័យការលក់វាមានយល់សពដែរបន្តោយសរុបមកថាប្រសិនបើយើងដេកហើយនៅតែយល់សពអាហ្នឹងមិនហៅថាលក់ពិតទេដែលហៅថាលក់ពិតតើតដេកទៅស្ងប់ឈឹងអត់មានសល់រូបភាពស្អីឲ្យយើងឃើញដេកដាស់ណាចង់និយាយចឹងតែទោះយ៉ាងណាមិនអត់ចិត្តទេមនុស្សដេកលក់ក៏មានចិត្តមនុស្សចូលឈានសមាបត្តិក៏មានចិត្តរហូតដល់ចិត្តចង់ក្រោយលក់ហ្នឹងប៉ុន្តែមូលដ្ឋានវានៅចង់និយាយចឹងអ្នកស្លាប់ក៏មានចិត្តអ្នកកំពុងរស់នៅឥឡូវកំពុងបើកភ្នែកក៏មានចិត្តហើយរបៀបធ្វើការនៃចិត្តវាធ្វើការជាគណៈគណៈយោមហេតុនេះបានជាអាត្មានិយាយប្រឹងហ្នឹងឲ្យយោមយល់ពាក្យថាចុតិណាចុតិហ្នឹងអត់ប្រាប់យល់ទេចុតិនេះគេចង់ហៅទៅលើគណៈចិត្តរបស់យើងដែលវាបាត់ទៅចុងក្រោយវាដល់ពេលវាដែលវាត្រូវចប់អណត្តិវាណាដូចដាតភ្លើងឆេះហ្នឹងហឹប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 ចុះចំក្រោយគេនោះអាមុននឹងលះចោលអណ្ដាតអាមុននឹង
លះចោលលើប្រឆេះជាគៀមណាខ្ញុំចាំអង្គុយមើលអាណាចង់ក្រោយគេអានឹងហើយទោះស្ដាប់ខ្ញុំអង្គុយមើលជាគៀមអណ្ដាតភ្លើងណាចង់ក្រោយគេមុននឹងលះចោលមុននឹងបដាច់ចេញពីប្រឆេះជាគៀមណាអាណាចង់ក្រោយគេអានឹងហើយចុតិចិត្តគឺជាឈ្មោះដែលហៅទៅលើគណៈចិត្តចង់ក្រោយមនុស្សម្នាក់មានចុតិតែម្ដងទេហើយយើងងាប់ចង់ក្រោយនេះពីយើងនៅរស់មានចុតិទេចិត្តវាធ្វើការលោមួយកើតហើយបាត់ទៅមិនមែនបន្តមួយមកតទៀតហើយវារុញច្រានគ្នាជាបច្ច័យដល់គ្នានឹងគ្នាដូចយើងអត់ជាគៀងអញ្ចឹងដរាបណាប្រឆេះមិនទាន់បាត់ទេដរាបណាប្រេងមិនទាន់អស់ទេជាគៀងនោះអត់ត្រូវមានស្អីមករំខានទេណាស់ភ្លើងនៅតែបន្តលោតប៉ុន្តែយ៉ាងណាក៏ដោយប្រេងទាំងឡាយវាមានកំណត់ចុះអស់ប្រេងទៅបីតួជាគៀងដែកអញ្ចឹងក៏វាចេះពុកផុយដែរថ្ងៃក្រោយទៅទូប្រេងនៅវាជាគៀងផេះអត់ជាគៀងវាខូចក៏មិនមានពេលខ្លះទៅប្រេងក៏នៅប្រឆេះក៏នៅជាគៀងក៏នៅប៉ុន្តែពេលយើងអត់ដាក់លើទួលអត់ដាក់កន្លែងណាវាប្រហែលចឹងទៅកំពុះបែកមែនទេជីវិតយើងក៏ចង់ដែរមានពេលខ្លះខ្ញុំនៅក្មេងទេបនកុសលនៅមានវ័យនៅក្មេងកម្លាំងនៅមានប៉ុន្តែប្រើជីវិតប្រហែលគិតមិនដើមស្គាល់ផ្លូវស្គាល់ចរាចរណ៍ឡានបកងាប់ចឹងទៅមានបនណាជួយឈ្នះខ្ញុំគិតថាមិនអាចមនុស្សធ្វើបនដើរកាត់ថ្នល់បាច់មើលផ្លូវចរាចរណ៍ហើយបនជួយចឹងហ៎បែបនោះកើតទេគាត់ម្នាក់ហ្នឹងលើថាបនធ្វើមកច្រើនណាជាតិបនហែកឋិនចំ100វត្តប៉ុន្តែបច្ចុប្បន្នហ្នឹងលើតែច្បាប់ចរាចរណ៍ខ្ញុំស្គាល់បងគេពមៀនពីការជិះម៉ូតូនឹងមកឲ្យលឿនពោះកម្រិតគេមកឲ្យផឹកស្រាគេបើកបោគេមកឲ្យស្ដាប់ភ្លេងបត់ញាក់ឬក៏ញ៉ៃទួលសាប់ពេលបើកបោតែគាត់អត់ស្ដាប់គាត់អាចគាត់ធ្វើបន់ច្រើនទៅពេលបើកទៅឡើងកិនបាត់អានោះដូចជាគៀងនៅប្រេងហ្នឹងប្រេងវានៅជាគៀងតែមិនទិញថ្មីចាស់ក៏ឆេះតែមិនអត់តើប៉ានោះគេអត់ដែរទេតែមានពេលខ្លះទៀតជីវិតយើងទៅបើយើងប្រច័តប៉ុណ្ណាដល់រស់នៅអនាម័យព្រឹកព្រឹកប្រច័តប្រចៃថែធនទីបំផុតប្រេងវាត្រូវទៅអស់អានោះអាចចាស់ព្រឹកចាស់ព្រេងអញ្ចឹងវាត្រូវតែលុតដែរអ្វីណាដែលហៅថាចុតិហ្នឹងចង់និយាយថាចិត្តរបស់យើងហ្នឹងដែលវាជាប់ចង់ក្រោយគេអាគណៈចង់ក្រោយគេហៅចុតិតាន់ណាខ្ញុំងាយងាយចង់ទៅបាក់យល់ទេពេលយើងរស់នៅចិត្តរបស់យើងធ្វើការជាប្រចាំមួយហើយមួយទៀតមួយហើយមួយទៀតដល់ថ្ងៃដល់ពេលវេលាអស់អំណាចរបស់វាអស់ហើយបច្ច័យរបស់វាត្រូវបញ្ចប់អំណាចមិនមែនចប់ទាំងស្រុងណានៅមានកើតហើយនៅមានតទៀតប៉ុន្តែនៅក្នុងពេលនេះបច្ចុប្បន្នភាពនេះចប់អំណាចដូចចប់អំណាចយុវរដ្ឋត្រីអញ្ចឹងដូច្នេះចិត្តដែលលាកាយចង់ក្រោយគេថាអញ្ចឹងទៅមិនមែនចិត្តនឹងវាចេញពីទៅនឹងវាហៅទៅទៅណាទេចង់និយាយថាវាបាត់ពីទៅនឹងហ្មងថ្ងៃបញ្ចប់នៃគណៈចិត្តចង់ក្រោយនឹងគេហៅថាចប់តេចិត្តយើងក៏ហៅចយុត្តចឹងមកចយុត្តចយុត្តទេពយុត្តនឹងមិនអាចកាយធ្លាក់ទេតែចំដៅយកពួកអោបបាតិកៈកំណើដូចទេវតាចឹងគេក៏ចេះងាប់ដែរងាប់ដូចតែយើងចឹងទេវតានឹងយំពឹងពាក់នឹងងាប់ដូចតែញោមញោមដូចតែវាដូចតែយើងចឹងណាដល់ពេលដល់ពេលវាមានចុកតេចឹងដែរយើងហៅថាទេពយុត្តបើមនុស្សយើងចុកតេយើងហៅថាបើយើងហៅថាមនុស្សចុកតេចឹងទៅមិនមនុស្សចយុត្តទេចុតិគឺគណៈចិត្តដែលរត់ចង់ក្រោយហ្នឹងអត់ពិបាកចូលទេប៉ុន្តែវាចេះអាត្មាបើកពុំបច្ចកបន្ថែមខ្លឹមសារបន្តិចនៅក្នុងពុទ្ធសាសនាយើងលោកនិយាយអំពីមនុស្សទៀបស្លាប់ហ្នឹងណាទៀបនឹងចុតិមុននឹងដល់ចុតិហ្នឹងវាមានហេតុភេទមួយចំនួនក្នុងផ្លូវចិត្តហ្នឹង
ដែលវាបន្សល់នៅស្នាមឲ្យមនុស្សដែលនៅរស់នោះបានសង្កេតឃើញញោមដែលឃើញអ្នកទៀមស្លាប់ឈឺដេកលើកន្ទេលហើយគាត់ស្រែកគាត់ធ្វើអាការៈប្លែកប្លែកទេខ្លះមានយំមានស្រែកមានបំមីបំមាំងមានបំមើមានរៀបរាប់ខ្លះនឹងប្រកាច់ប្រកិនដូចជ្រុកកចកអញ្ចឹងដែលឃើញតែបែបហ្នឹងទេអែខ្លះទៀតលៀមស្លាប់គាត់ស្ងប់ស្រួលអញ្ញឹមដែលឃើញបែបហ្នឹងខុសគ្នាទេនៅភូមិថ្មមានអ្នកបែបហ្នឹងដែរនៅសម័យព្រះក៏មានសម័យណាក៏មានដែរវាចេះចោតទេអញ្ចឹងសម័យព្រះអាត្មាលើកតួយ៉ាងសម័យព្រះមួយញោមស្ដាប់គាត់ម្នាក់ហ្នឹងរកស៊ីចាក់កកជ្រូកមុខរបររបស់គាត់គាត់ចាក់កកជ្រូកលក់ទេហើយរបៀបសម្លាប់ជ្រូករបស់គាត់ហ្នឹងខូខើបន្តិចដូចអ្នកធ្វើជ្រូកឥឡូវទេការងាររបស់គាត់គាត់ដើរទីងកូនជ្រូកទូចទូចទេគាត់យកស្រូវយកអង្ករយកលុយយកកាក់ទៅដោទីងកូនជ្រូកទូចទូចតាមភូមិតាមស្រុកយកមកបលែងស្រះក្រៅដាក់ក្រៅផ្ទះគាត់ហើយគាត់ដាំផ្ទៃដាំបន្លែដាំអីឲ្យជ្រូកស៊ីអញ្ចឹងទៅដល់តែពេលជ្រូកនឹងរៀងធំល្មមចាប់ដើមលក់ដល់ប៉ាន់ហ្នឹងដូចខែបុណ្យអញ្ចឹងរបៀបសម្រាប់ជ្រូករបស់គាត់ហ្នឹងគាត់យកជ្រូកនឹងមកចងជើងចងទាំងរស់ហ្នឹងហើយចាប់ហាមាត់ជ្រូកប្រខាំអាស័យហាមាត់ចាក់ទឹកដៅចូលចាក់ទាំងរស់ចងដៃចងជើងវាចំហមាត់ចាក់ទឹកដៅចូលចាក់ទឹកដៅចូលលាងអាចលាងអីឲ្យវាខ្ជាក់ចេញមកបន្ទាប់ពីចាក់ទឹកដៅចូលម្ដងចឹងហើយចាក់ម្ដងទៀតឲ្យវាហើមសាច់ហើយគាត់យកអាលុងបនុងមួយទៅអង្គុយវាយជ្រូកវាយងាប់មកជ្រូកចេះតែប្រកាច់ទៅទឹកដៅចេះតែចាក់ចូលទៅហើយគាត់អង្គុយយកបនុងមួយដំគាត់ធ្វើយ៉ាងទៅអីកំណត់របស់គាត់គាត់ធ្វើយ៉ាងដើម្បីជ្រូកនោះវាសាច់ហើមហើយវាធ្ងន់ជាងមុនពេលគាត់យកកាត់លក់ទៅបានគីឡូធ្ងន់ខ្ញុំយល់ហ្នឹងរបៀបសម្រាប់ជ្រូកហើយគាត់ធ្វើតែអញ្ចឹងឡើងជិះប្រក់ប្តីហើយរបស់គាត់ដល់តែថ្ងៃគាត់ទៀមស្លាប់គាត់ប្រកាច់ស្រែកអ្នកផ្ទះចាប់ឈ្នះកូនចៅប្រពន្ធរត់ចុះមកដីគេដឹងថាជួយឈ្នះទេគាត់គេក៏ចាក់សោទ្វារទុកគាត់ម្នាក់ឯងចោលលើផ្ទះនោះទៅយំស្រែកប្រកាច់ប្រកិនពេញនោះត្រាំតែងាប់ហ្នឹងអួតឈាមអួតអីយ៉ាងមកហើយវិខុសសងលោកដើរទៅបិណ្ឌបាតលោកដើរទៅបិណ្ឌបាតក្បែរផ្ទះហ្នឹងលោកលឺសំឡេងស្រែកលឺជ្រូកស្រែកហើយគាត់លោកក៏យកមកនិយាយគ្នាថាថ្ងៃហ្នឹងដើរទៅបិណ្ឌបាតឥឡូវនេះសោករៈខេតកៈសម្រាប់ជ្រូកទៀតហើយជ្រូកទៀតហើយព្រះអង្គក៏មុនមកឲ្យប្រាប់ថាមែនទេសំឡេងដែលលឺហ្នឹងមែនសំឡេងគេចាក់កោជ្រូកទេគឺសំឡេងគាត់ហ្នឹងតម្រង់គាត់ហ្នឹងទៀតឆ្លាប់គាត់ស្រែកអញ្ចឹងខ្ញុំសួរថាហេតុអីបានស្រែកអញ្ចឹងវិញអានេះរឿងអតីតកាលហ្នឹងឯងលោកយើងថាលើករឿងអតីតកាលនោះមិនដឹងយកអីទៅជឿទេចុះខ្ញុំដែរសង្កេតឃើញអ្នកខ្លះរៀបឆ្លាប់គ្នាបកកាច់បកិនអានោះមូលហេតុអីបើនៅភូមិថ្មគាត់រកស៊ីជួញស្រូវពេលយើងជំនាន់ម្ដាយថ្មណាពេលយើងចេញពីសង្គ្រាមមកវិញចេញពីសម័យពលពតមកបែកដោបបែកចានបែកឆ្នាំងអស់វាអត់ដល់មានស្រូវហើយគាត់សល់ស្រូវអញ្ចឹងណាតែខ្ចីបុលគាត់1គុណ2ហ្មងបើសងយឺតគុណ3ខ្ចី1សង2ហួសថ្ងៃកំណត់សងគុណ3គុណ4អញ្ចឹងមកហើយគាត់ដឹងតែពីចំណាញ់ទេគាត់អត់មានជាមនុស្សមានមនោចេតនាមួយនៅភូមិទេម៉ែឪរបស់គាត់គ្រូសាស្ត្ររបស់គាត់បង្រៀនមកថាត្រូវតែចំណាញ់គេថាកណិតគេអ្នករកស៊ីណាអញ្ចឹងយើងតែខ្ចីគាត់គាត់អង្គុយទៅទៅមួយទៅពីរមកមួយទៅពីរមកអង្គុយគាត់រត់តដៃគាត់បកលបតាញ៉ាគាត់ដេញចែកលេខណាឲ្យណាស៊ីណាអីអ្នកក្បែរខាងដែរ
ដឹងថាចំណេញបើកភ្នែកមកមេរៀនក្នុងគ្រួសាររបស់គាត់គឺត្រូវតែចំណេញដល់ថ្ងៃគាត់ឈឺចាស់ទុំឡើងទៅលេងអាឈឺដេកហើយឬពើពមៀនអញ្ចឹងណាឡើងទៅធម្មតាបដិសន្ធារៈខ្មែរយើងឡើងទៅជាថាហើយអូនអើយមិនអីបងអើយមិនហើយអញ្ចឹងណាអ្នកជំងឺតបបានអីម្ដងដឹងហ្នឹងបើជាថាអញ្ចឹងបានធូរនៅបងអើយមិនអីគាត់អង្គុយតែតែអញ្ចឹងពីហ្នឹងមួយទៅពីមកមួយទៅពីមកកាត់អីខ្ញុំមួយទៅពីមកមួយទៅពីមករហូតមរើទៀតអាត្មាលើកអំពីសម័យពុទ្ធកាលខ្ញុំស្ដាប់មួយទៀតបាទសក់ម្នាក់ទៀតនោះពេលគេគាត់ឈឺទៀមស្លាប់គាត់ដេកបិទភ្នែកថ្ងៃហ្នឹងគេនិមន្តភិក្ខុសង្ឃទៅសូត្រធម៌ឲ្យស្ដាប់ដូចតែយើងខ្មែរអញ្ចឹងណាមុនលោកទៅសូត្រធម៌អ្នកជំងឺអញ្ចឹងដល់ពេលលោកកំពុងសូត្រសង្ឃគាត់ខាត់ថាជប់សិនជប់សិនជប់សិនលោកមិនដឹងស្មានថាឧបាសកនឹងខាត់ឲ្យជប់លោកក៏ជប់ទៅហើយនិមន្តទៅវត្តវិញទៅហើយកូនកូននាំគ្នាយំថាពុកថាពុករបស់យើងធ្វើបន់មកច្រើនហើយមិនគួរណាចាស់ចិត្តស្លាប់គាត់វិញហ្នឹងទេលោកម្ចាស់កំពុងសូត្រធម៌ហើយគាត់ជប់អញ្ចឹងប្រជុំអញ្ចឹងដល់ពេលគាត់ដឹងខ្លួនវិញគាត់ប្រាប់ថាម៉ែនេះគាត់មិនបានប្រជុំពិខុសសងហើយប៉ុន្តែមុនហ្នឹងមានទេវតាមកអញ្ជើញគាត់ការឃើញរបស់គាត់ណាឃើញតែម្នាក់ឯងហ្នឹងទៅគាត់ឃើញទេវតាទាំងឡាយហ្នឹងយកអាសនៈយកជាហ្នឹងមកអញ្ជើញគាត់ហើយសូមឲ្យគាត់ទៅកន្លែងពួកគេមួយទីហើយមកខាងខ្ញុំមួយទៅខាងនោះដូចយើងទៅដើរបតិតជនគ្នាអញ្ចឹងអ្នកលក់ដូរអញ្ចឹងឃើញណាគេមានលុយច្រើនអញ្ចឹងមកហាងខ្ញុំបងមួយទីទៅនេះមួយទីទៅនោះគាត់ថាតែគាត់ខន់គាត់ខន់អញ្ចឹងទេគាត់មិនមែនខត់លោកទេអានោះមករឿងទៅញោមអារូបភាពផ្លែកផ្លែកប្រតិកម្មផ្លូវចិត្តផ្លែកផ្លែកបើកភ្នែកក៏ឃើញបិទភ្នែកក៏ឃើញអាពេលឈឺមិនទាន់ស្លាប់ក៏ឃើញអាទៀតនឹងដាច់ខ្យល់ក៏ឃើញអាទាំងអស់ហ្នឹងអាត្មាមិនដឹងជាប្រើពាក្យយ៉ាងម៉េចឲ្យញោមអ្នកស្ដាប់ហ្នឹងបានងាយចំណាំឥឡូវសូមប្រើពាក្យថាបាទតភូតចិត្តទៅចុះបាទតភូតចិត្តការប្រកបក្នុងផ្លូវចិត្តផ្លែកផ្លែកសម្រាប់អ្នកទៀតស្លាប់មុននឹងចិត្តរលត់ណាវាមានបែបនោះហើយវាមានគ្រប់តពូចសាសវាមិនមានសម្រាប់តែអ្នកកាន់ពុទ្ធសាសនាទេអានេះធម្មជាតិធម្មជាតិរបស់សត្វលោកទាំងអស់អ្នកកាន់សាសនាអីសាសនាបញ្ចាត់ពួកយើងដូចគ្នាទេយេស៊ូវក៏ដោយព្រហ្មញ្ញក៏ដោយពុទ្ធក៏ដោយហិណ្ឌូក៏ដោយខុសគ្នាតែសាសនាខុសគ្នាតែមេរៀនទេតែចិត្តរបស់ពួកយើងយ៉ាងដូចគ្នាដូច្នេះអារឿងបាតុភូតចិត្តអាការឃើញអីប្លែករបស់មនុស្សទៀតស្លាប់ហ្នឹងណាសម្រាប់យើងអ្នកនៅរស់អាចនឹងមិនយល់ទេយើងដឹងថាពួកគេនឹងយ៉ាងមិនប្រកបទេប៉ុន្តែទទួលស្គាល់ថានោះមានហើយដើម្បីដឹងអានឹងជាបានទទួលញោមទៀតស្លាប់ដែរអូរឿងបែបហ្នឹងជួនកាលទៅមកជីវិតឃើញតែម្ដងទេនៅក្នុងពុទ្ធសាសនាលោកប្រើពាក្យថាកម្មនិមិត្តនិងកតិនិមិត្តដែលលើពីហ្នឹងទេខ្ញុំដែរលើទេដែរលើកម្មនិមិត្តកតិនិមិត្តទេមុននឹងចូលដល់ចុតិហ្នឹងមានកម្មនិមិត្តមានកតិនិមិត្តមកហើយខ្ញុំធ្លាប់ធ្វើបាបធ្វើបន់មកពីណាផ្លិចបាត់ទៅហើយហ្នឹងបាច់ប៉ំមួយជីទេមានពេលខ្លះប្រកបឲ្យឃើញឯងហ្នឹងទៅមកទាំងដែលយើងផ្លិចហើយដូច្នេះរឿងធ្វើបាបហើយបាច់អង្គុយផ្លិចទេញោមតែវាត្រូវប្រកបឲ្យឃើញមកឃើញមករឿងចាស់ឬធ្វើបន់ក៏ខ្ញុំដែរខ្ញុំធ្វើល្អមកកណោទោះបីថាខ្ញុំចាស់ទៅវិញវាន់អីផ្លិចបែកជើងផ្លិចឈ្មោះកូនផ្លិចឈ្មោះចៅប៉ុន្តែអំពើបន់ក្នុងផ្លូវអារម្មណ៍ប្រកបឲ្យឃើញមកវាមិនចាំបាច់តខ្ញុំដេកនោះទេហើយអានោះវាមិនមែនមានជាប្រចាំថ្ងៃទេក្នុងមនុស្សម្នាក់មិនមែនឃើញនឹងបាន2-3ដងទេឃើញតែម្ដង
ក្នុងពុទ្ធសាសនាយើងបានយកពាក្យថាកម្មនិមិត្តនិងគតិនិមិត្តទៅប្រើអាត្មាហៅដោយសរុបថាបាតុភូតផ្លូវចិត្តយើងបកកើតពាក្យនឹងហៅស្រួលស្ដាប់ទេណាសម្រាប់តើការបញ្យល់ឲ្យមានយកទៅសរសេរទេបាតុភូតផ្លូវចិត្តមុននឹងមានចុតិមានបាតុភូតផ្លូវចិត្តចុតិគឺជាអ្វីបជាអ្នកចូលស្ដាប់ក្រោយចិត្តរបស់យើងដែលវារលត់ចុងក្រោយនោះអាមកភពចុងក្រោយដូចដាតបតិនោះអាមកភពចុងក្រោយមុនលាចាក់ឆេះនោះអានោះហៅថាចុតិចុតិនោះជាឈ្មោះដែលជាឈ្មោះនៃចិត្តដែលរលត់គណៈចុងក្រោយហើយក៏មិនមែនអាគណៈចុងក្រោយនោះវាចេញពីទៅនឹងហើយវាទៅណាដែរមិនមែនអញ្ចឹងទេខ្ញុំស្គាល់ថាការចប់ឯងមានហើយបាត់ណាមានហើយបាត់អាបាត់ចុងក្រោយនោះហៅចុតិដូចដាតភ្លើងឆេះនោះយើងគួយមើលចាំមើលវាលត់ពេលណាដល់ពេលចិត្តអស់ប្រេងវាចាប់ដើមគឺបកកាច់បកកាច់កាច់ដាក់ភ្លើងភពចុងក្រោយចិត្តរបស់យើងដែលលោតចុងក្រោយនោះពុទ្ធសាសនាប្រាប់ពីថាចុតិភាសាបច្ចេកទេសប៉ុន្តែមុននឹងមានចុតិមានប្រតកម្មផ្លូវចិត្តខ្លះពុទ្ធសាសនាយើងប្រើពាក្យថាកម្មនិមិត្តហើយនឹងគតិនិមិត្តកម្មនិមិត្តគតិនិមិត្តខុសគ្នាយ៉ាងម៉េចមានពេលខ្លះទៅបាបដែលយើងធ្លាប់ធ្វើតាំងពីណាមកយើងភ្លេចហើយនោះក៏មិនឃើញដែរធ្លាប់អាកគេមិនមិនណាឯងភ្លេចយូរហើយតែមិនឃើញទៀតធ្លាប់ជួយគេមិនមិនហ្នឹងឯងភ្លេចហើយតែមិនឃើញទៀតដល់មិនបាច់ប្រឹងដល់ពេលគតិនិមិត្តនោះយ៉ាងម៉េចវិញគតិនិមិត្តគឺការឃើញស្ថានទីភូមិឋានឯដល់អនាគតដែលកំណើតរបស់យើងត្រូវកើតតំណងគឺកំណើតសម្រាប់ហ្មងឃើញទីកន្លែងងឹតទេឃើញភ្លើងឆេះទេឃើញគុកច្បាក់ទេឃើញភក់ជ្រាំទេឬក៏ឃើញអីឃើញផ្កាឈូកឬក៏ឃើញពលឺភ្លឺភ្លឺឃើញមេឃស្លាស់ឬក៏ឃើញឋានសួគ៌ឬក៏ឃើញទេវបុត្រឬក៏ឃើញសួនផ្កាឬក៏ឃើញអីនេះស្មាត់បោះលើឧទាហរណ៍ណាមានរូបភាពខ្លះមកមកឆ្វាក់មកឆ្វាក់ពេលនោះបញ្ជាក់អំពីស្ថានទីដែលត្រូវកើតមានយ៉ាងទៀតអាឃើញពើរបស់ខ្លួនមកបែបហើយអាឃើញស្អីដែលខ្លួនមិនធ្លាប់ឃើញសោះនោះបណ្ដាជាស្ថានទីដែលត្រូវកើតមានចំទៀតពុទ្ធសាសនាយើងប្រើពាក្យថាកម្មនិមិត្តគតិនិមិត្តធម្មប្រើពាក្យឲ្យស្រួលស្ដាប់ទេមិនមែនដល់បង្កើតពាក្យថ្មីថាបាតុភូតចិត្តទាំងពីរនោះបងអ្នកគាត់សួរថាចុះពេលគ្រោះថ្នាក់ចរាចរណ៍ចុះតិអរគុណចាស់នៅតែសួរចាំទៀតលោកបងយល់ថាបងចង់សួរថាងាប់ដោយឡានបុកវាលឿនណាស់មែនអត់តែបាញ់ឡានបុកខ្សែភ្លើងឆក់គេបាញ់មកភ្លើងអានោះវាលឿនហ្នឹងមែនទេលឿនអីក៏លឿនទៅវាមិនលឿនជាងចិត្តទេពាក្យថាចុកតេសំដៅយកចិត្តរបស់យើងដែលរលត់នោះអាគេបាញ់ក៏ចិត្តរបស់យើងរលត់អាឡានបុកដាច់មកកណ្ដាស់ក៏ចិត្តរបស់យើងរលត់មិនចុះអាតួរលត់ចុងក្រោយនោះហើយពុទ្ធសាសនាប្រើពាក្យថាចុកតេតន់ប៉ុណ្្នឹងទេហើយរឿងចិត្តនោះវាលឿនណាស់ລະບົບឧបមាຈະឆັບຢູ່ນັ້ນប៉ុន្តែបងប្អូនក៏កែស្ដាប់ລະບົບឧបមាឧបមាមួយអាចនឹងយល់ដាតភ្លើងទោះបីថាវារលត់ទៅលឿនប៉ុណ្ណាក៏ដោយប៉ុន្តែរលដាតភ្លើងមួយគណៈណាក៏ដោយតួនាទីរបស់វាគឺត្រូវតែជះពន្លឺចេញទៅខាងខាហើយឆ្លោះបង្ហាញនៅរូបព័ទ្ធជំនវិញមែនអត់អូនមើលវាយើងអុចបតិតអុចចគៀងឬក៏ទៀនណាដាតភ្លើងមិនថាមួយគណៈណាក៏ដោយទោះបីថាតូចឬធំក៏ដោយតួនាទីរបស់វាគឺថាត្រូវទី1ត្រូវតែបង្ហាញនៅរូបភាពដែលព័ទ្ធជុំវិញវានឹងឲ្យយើងឃើញកំចាត់ងឹតបង្ហាញរូបភាពមែនអត់ហើយបានវាលុបទៅតួនាទីរបស់វាណា
មុននឹងវាលុតទៅតួនីតិរបស់អណ្ដាតលើត្រូវតែបង្ហាញពលឺហើយនឹងបង្ហាញរូបឆ្លោះការថាចេះពលឺទៅកាន់ជាងចេះពលឺទៅកាន់រូបបង្ហាញរូបមែនអត់ទោះបីអណ្ដាតភ្លឺឬប៉ុណ្ណាដែរឥឡូវរបស់អូទោចេះអូទោថាផ្លេកតូលចុះផ្លេកតូលលឿននេះមកច្បាប់ណាទោះបីថាវាលឿនប៉ុណ្ណាក៏ដោយតែតួនីតិរបស់ផ្លេកតូលទី1ចេះពលឺចេញតែមែនអត់ទី2បង្ហាញនៅរូបទោះបីយើងមើលតន់ឬមិនតន់ជារឿងរបស់យើងប៉ុន្តែនីតិរបស់វាគឺចឹងដូចគ្នាចិត្តរបស់យើងនឹងមិនថាលឿនលះប៉ុណ្ណាក៏ដោយតែតួនីតិរបស់វាគឺត្រូវតែធ្វើតួនីតិរបស់វាទោះបីថាយើងស្លាប់ដោយសារឡានបុកឬក៏រន្ទះបាញ់ឬក៏ភ្លើងឆក់ឬក៏ស្អីដែលវាលឿនណាស់ណាក៏ចិត្តរបស់យើងនៅតែធ្វើតួនីតិរបស់ដែរដូចដាក់លើមិនថាដាក់ភ្លើងតូចឬធំកើតឡើងរលត់ទៅលឿនឬក៏យឺតតែទូនីតិរបស់វាទី1បង្ហាញទី1ជះទៅនៅពលឹកទី2បង្ហាញនៅរូបចាត់ក៏ខ្ញុំដែរដូច្នេះគ្មានសត្វណាមួយលើโลกនោះផុតចាកកម្មនិមិត្តកតិនិមិត្តទេគ្រាន់តែពួកគេគ្មានឱកាសណាមកបកស្រាយប្រាប់យើងហើយរឿងអស់ហ្នឹងចាត់ទុកថាវាមានតែសម្រាប់យើងម្នាក់ម្នាក់វាគ្មានណាមានពេកដងឲ្យងើបមកបកស្រាយប្រាប់យើងហ្នឹងទេតែកុំច្រឡំថាអីបើខ្ញុំកណ្ដាឆោឧទោអ្នកស្លាប់ដោយសារឡានបុកអីចឹងតើមានអានអស់ហ្នឹងនៅលឿនយ៉ាងណាវាមិនលឿនដល់ចិត្តទេដូចដាក់ភ្លើងទៅបីថាវាលុតទៅលឿនប៉ុណ្ណាក៏ដោយតែរឿងទួលនីតិវាចេះបើលឺក៏ចេះបើលឺបង្ហាញរូបគឺបង្ហាញរូបមិនឬមិនយល់ឧបមាហ្នឹងទេយល់ឧទាហរណ៍ហ្នឹងទេដូច្នេះអ្នកស្លាប់បែបណាក៏ដោយស្លាប់បែបគេអាកអសំសំក៏ដោយស្លាប់បែបពលឆ្នាំប្រកាច់ម្ដងបន្តិចដោយស្លាប់ដោយឆ្លុះទឹកដោយស្លាប់ដោយជំងឺដេកយំមហារិទ្ធក៏ដោយស្លាប់ដោយឡានបុកក៏ដោយក៏នៅតែចិត្តធ្វើទួលនីតិរបស់វាអញ្ចឹងតន់ហ្នឹងទោះវាលឿនណាស់យោមស្ដាប់ឲ្យបានណាអាត្មាបាននិយាយអំពីថាចុតិជាអ្វីឲ្យអ្នកសួរបានយល់ចុតិជាភាសាបច្ចេកទេសហៅទៅលើផ្លូវចិត្តរបស់យើងដែលវាបញ្ចប់ទៅនៅក្នុងគណៈចុងក្រោយបងអស់ដូចគ្នាដែរបើអាមើមុនគេបងអស់ហៅថាបដិសន្ធិអាចចាប់ដើមមានមុនគេក្នុងផ្ទៃម្ដាយហៅថាបដិសន្ធិសន្ធិនឹងគឺតំណថ្មីបដិនឹងដល់ចម្ពោះវាមិនមែនបានន័យថាចិត្តនឹងវាដូចជារបស់អីមួយចេញពីមួយទៅមួយពីមួយទៅមួយអឺម៉ែឪនៅមួយគ្នាទៅអញ្ចូលទៅសិនចូលទៅគ្រប់ចូលទៅទុំដូចប្រូនចូលក្នុងអ៊ុះយើងចឹងមែនចឹងហ្នឹងមែនដូចសត្វមួយដោសបោឲ្យលោតចូលទៅភ្នើលភ្នើលចឹងចាំមើលគេនៅជាមួយគ្នានៅក្នុងអញ្ចូលទៅបដិសន្ធិអត់មានចឹងពុទ្ធសាសនាប្រើពាក្យជាក់លាក់ដើម្បីឲ្យខ្លឹមសារនោះជាក់លាក់ហើយគ្មានពាក្យណាជាក់លាក់ជាងបដិសន្ធិទេគឺនិយាយអំពីនាមធម៌ថ្មីដែលប្រកបថ្មីដូចឈើពីរអញ្ចឹងណាគួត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 បឆេះឡើងមកមិនមែនតែភ្លើងហោះវើមកទុំប៉ុកយ៉ាងនេះយល់ទេផ្គុំធម៌ទាំងឡាយផ្គុំចូលគ្នាបង្កើតបានធម៌ថ្មីអាធម៌ថ្មីនឹងកើតចេញពីធម៌ទាំងឡាយមិនមែនអត់ហេតុទេដូចឈើពីរអញ្ចឹងគួតគ្នាចេះថែមបច្ឆេះមួយទៀតមកថែមសម្លីមួយទៀតមកថែមកម្លាំងមនុស្សមួយទៀតមកទាំងអស់ហ្នឹងសាមគ្គីគ្នាសហការគ្នាបង្កើតបានដាតភ្លើងថ្មីហើយនឹងឆេះតទៅដូចគ្នាខ្ញុំអានេះបើកឧបចកបន្តិចរវាងកំណើតមនុស្សរបស់យើងប្រើពាក្យថាសង្សេចលាវុច្ចកំណើតពួកមនុស្សយើងកើតចេញពីឪពុកម្ដាយ
សំគុំចូលគ្នាមែននេះគាត់នៅជាមួយគ្នាក្របឈាមរបស់គាត់បូកបញ្ចូលគ្នានិយាយខ្លីៗដូចនឹងគ្នាណាឈាមប្រុសនិងស្រីដែលបូកបញ្ចូលគ្នានោះផ្សំចូលគ្នានោះប៉ះសិនបើយើងយកវាទៅឆែកទៅវិនិច្ឆ័យទៅតាមបែបវិទ្យាសាស្ត្រក៏ដោយតាមបែបអីក៏ដោយយើងនឹងរកឃើញថាវាមានគ្រឿងពុំផ្សេងផ្សេងឧទាហរណ៍អាបោធាតមានធាតទឹកទេក្របឈាមមានធាតទឹកទេមាននៅក្នុងក្របឈាមតើមានអាហារទេមានក្នុងក្របឈាមហ្នឹងតើមានមានឧតុទេមានក្តៅមានត្រជាក់ទេទោះបីថាយើងពាល់បានឬមិនបានតើវាមានទេមានមានអោជាមានរស់ទេមានរស់របស់វាទេមានយ៉ាងដូចនេះមកមានអីខ្លះសរុបមកមានពណ៌មានក្លិនមានរសមានអោជាមានអាហារមានឧតុមានគ្រឿងគុំរបស់វាមកមកគ្រប់មកគ្រប់ជ្រុងអានេះអត់ទាន់និយាយពីរឿងអត់ទាន់និយាយពីរឿងថាក្របឈាមនោះមានចិត្តហើយនៅណានិយាយថាក្របឈាមនេះនេះពេលដែលប្តីប្រពន្ធឯគាត់ឲ្យនៅក្របឈាមរបស់គ្នាគឺមានប៉ុណ្ណឹងអាហ្នឹងជាមូលដ្ឋានធម៌ទាំងឡាយហ្នឹងជាមូលដ្ឋានមុននឹងមានបដិសន្ធិវិញ្ញាណមានអានឹងតែមិនចឹងប៉ុន្តែបើព្រោះតែក្របឈាមតាមយ៉ាងអត់អាចមានវិញ្ញាណទេតាល់តែមាននាមធម៌របស់សត្វពីមុនពីមុនកុសលឬអកុសលរបស់សត្វពីមុនពីមុនជាហេតុទើបមាននាមធម៌ថ្មីនេះដែលប្រកបនៅលើក្របឈាមនេះដូច្នេះក្របឈាមនេះក៏ជាបច្ច័យនាមធម៌ជាបាបជាបុណ្យរបស់សត្វពីមុនក៏ជាបច្ច័យចូលរួមគ្នាបូកបញ្ចូលគ្នាទើបមាននាមធម៌ថ្មីគឺដួងចិត្តថ្មីនៅក្នុងក្របឈាមនេះហើយចាប់ដើមចាប់ដៃគ្នាជាមួយក្របឈាមនោះធំធាត់ឡើងរហូតដល់យើងឥឡូវនេះហើយបន្តធ្វើបាបធ្វើបន្តទៀតមិនចេះចប់មិនចេះហើយនៅក្នុងពុទ្ធសាសនាយើងលោកប្រើពាក្យថាបដិសន្ធិហៅទៅលើអ្វីពាក្យហ្នឹងគឺហៅទៅលើនាមធម៌ថ្មីដែលមានក្នុងក្របឈាមនឹងដើមទីដបងចាប់មានដបងនោះនៅក្នុងភាសាធម្មបទលោកប្រើពាក្យមួយទៀតថាបឋមចិត្តអាត្មាខ្ជិលប្រើពាក្យច្រើននិយាយរញ៉ៃប្រើពាក្យតែមួយទេថាបដិសន្ធិចិត្តដូច្នេះមានពីរណាយើងរកឃើញពីរណាចុតិជាអ្វីចុតិនេះគឺហៅទៅលើផ្លូវចិត្តដែលរលត់ចប់ចុងក្រោយខណៈណាចុងក្រោយគេដែលបញ្ចប់ហឹបទៅហៅថាចុតិចំណែកអាចផ្ដើមមានដំបូងហៅថាបដិសន្ធិតើមានខាងចុងមានខាងដើមហ៎ព្រោះតើមានខាងដើមមានខាងចុងហ៎ធម្មជាតិមិនចឹងហើយបើមានចុតិគង់នឹងមានបដិសន្ធិដើម្បីបានកើតមានដល់ដើម្បីមានថ្ងៃចុតិក៏គង់មានបដិសន្ធិសិនហើយតើបដិសន្ធិហើយតាំងនៅហើយយូរទៅគង់តែចុតិធម៌ទាំងឡាយមានហេតុបច្ច័យស្គាល់ហេតុបច្ច័យនេះមិនមែនបច្ច័យមានលុយណាមានបច្ច័យមួនគេលោកយកទិញភេទជ្ជៈអីមែនទេអានេះផ្សេងពីផ្សេងបច្ច័យក្នុងទីហ្នឹងចង់និយាយថាអវ័យដតេដែលជំរុញឲ្យអវ័យដតេទៀតទៅមុខមួយផ្សេងមករុញឲ្យមួយទៀតទៅមុខឲ្យកាត់ឡើងឲ្យទៅមុខអានោះគេហៅថាបច្ច័យដូចយកមានកម្លាំងដើរទៅមុខនេះថាបាយស៊ីបាយហ្នឹងមានកម្លាំងបាយជាបច្ច័យដល់កម្លាំងកម្លាំងជាបច្ច័យដល់កាយកាយជាបច្ច័យដល់ការដើរមួយជាអត្តពលដល់មួយមួយជាអត្តពលដល់មួយធម្មជាតិនឹងមានតែអញ្ចឹងគ្មានអាណាគេផ្ដើមដបោមុនគេអញ្ចឹងមកដើរចាក់លើគេត្រួតគេទេអញព្រះអញរៀបឯងហើយឯងទាំងឡាយប្រព្រឹត្តទៅរិះសាអញអញ្ចឹងអត់មានអញ្ចឹងទេជាពិភពហើយដើម្បីដឹងថាមានឬមិនមានមែនយើងទៅរកអ្វីមកពិសោធន៍
តើធ្លាប់ឃើញទេដែលស្អីសក់សក់លើលោកនោះអត់មានហេតុបច្ច័យទេសោះតែមកចឹងមកអត់មានហេតុមានបច្ច័យអីទេសោះសក់អត់ធ្លាប់មានសោះតែមានចឹងមកដែលឃើញនេះលើលោកដែលឃើញចឹងនេះញោមរកផោះតាំងចឹងបានញោមទៅសួរព្រះដែលគេចំណាំបកស្រាយថាព្រះបកើតនេះបកើតនោះហ្នឹងឥឡូវយើងរកផោះតាំងក្នុងពេលឥឡូវទៅអ្វីណាដែលមិនធ្លាប់មានសោះត្រាប់តែសក់សក់មានដោយមិនបាច់មានតាណាដើមទៅតែកើតទេធ្លាប់ឃើញមានទេដំបងដៃទៅទេសិនសក់សក់ក៏ចេញមកដោយគ្មានតាណាដើមទៅតើលើលោកនឹងមានបែបហ្នឹងអត់អត់មានឧធម្មជាតិអត់ចុះដូចចុកតេចឹងមុននឹងមានចុកតេឧតមានប្រិយសន្ធិសិនហើយសួរទៀតចាប់ប្រិយសន្ធិនឹងនាមធម៌ដែលអាត្មានិយាយមិញគ្រាន់តែម៉ែឪនៅគ្រប់នៅជាមួយគ្នាក្របឈាមផ្សំចូលគ្នាក្រែងក្របឈាមនឹងមិនមែនជាជីវិតឯណាមិនសัตว์មនុស្សឯណាចង់និយាយចឹងក្របឈាមមិនមានចិត្តទេញោមបរោឈាមតាមដៃក៏ដោយញោមក្អួតមកចិញ្ចឹមក៏ដោយញោមបរោឈាមតាមអវយវៈភេទក៏ដោយញោមបង្ហូរក្របឈាមឲ្យនៅក្របឈាមទៅតាមទឹកកាមរបស់មនុស្សក៏ដោយមេជីវិតណាក្នុងមេជីវិតនោះក៏មានឈាមដែរអត់មានឈាមណាមួយដែលមាននាមធម៌នៅក្នុងឯងក្របឈាមរបស់យើងនោះមានតម្លៃប្រហែលទឹកតាំងទឹកបឹងក្របឈាមដែលញោមបរោតាមដៃមានតម្លៃប្រហែលទឹកតាំងទឹកបឹងមានតម្លៃប្រហែលទឹកឃ្លៀងទឹកសពប៉ុនគ្នាប៉ុននេះនៅត្រង់ណាជាធម៌មិនដឹងដូចគ្នាជាធាតុទឹកដូចគ្នាមិនមែនជាសัตว์មិនមែនជាជីវិតដូចគ្នាអត្តចិត្តវិញ្ញាណដូចគ្នាមិនដឹងរឿងដឹងរ៉ាវដូចគ្នាគ្មានអស់គ្មានអក្រក់ដូចគ្នាតម្លៃវាចង់និយាយចឹងឈាមរបស់ម្ដាយក៏យ៉ាងដែរអញ្ចឹងឈាមខាងម្ដាយក៏ដោយឈាមខាងឪពុកដោយគ្រាន់តែបូកចូលគ្នាថាតើបង្កើតបានជាវិញ្ញាណទេអត់ទេពួកទាំងពីរនោះអត់ដូចគ្នាដូច្នេះនាមធម៌ដែលចាប់ដើមមាននៅត្រង់កន្លែងដែលមិនធ្លាប់មាននោះពុទ្ធសាសនាប្រាប់ពីថាបដិសន្ធិបណ្ដសួរថានាមធម៌ដែលបដិសន្ធិនោះអត់ហេតុទេមានតែអត់ហេតុសក់សក់ទៅដូចព្រះបតប់ឲ្យចឹងអាណានៅមួយគ្នាបតប់កូនឲ្យចឹងអញជប់ទៅចឹងអត់ទៀតខ្ញុំបានខំស្វែងរកហេតុឲ្យស្ដាប់ណាដូចឈើពីរដែលអាត្មាលោកធរណាខ្ញុំដែលគួតឈើអត់ចូលព្រៃយើងយកឈើស្មុតស្មុតពីរមកអាឈើនេះឈើឈ្មោះភាសាបាលីធរណីអធរណីបើខ្មែរយើងថាដូចកេះអធរណីធរណីយើងយកឈើពីរមកគួតដាក់ប្រឆេះផងដាក់សំឡីផងសូមចូលគ្នាភ្លើងប្រកបឡើងមុននឹងមានភ្លើងប្រកបឡើងតើមានអ្វីគឺមានធរទាំងឡាយនេះចាហេតុនឹងជាឧទាហរណ៍ទេព្រោះបណ្ដាឧទាហរណ៍វាដូចការប៉ះទាំងស្រុងឲ្យរនអស្រួលស្ដាប់អត្តពលនៃក្របឈាមឪពុកអត្តពលនៃក្របឈាមម្ដាយបូកបញ្ចូលគ្នាដែលផ្សំបានទៅជាធាតុទឹកអាហារឧតុរសជាតិពុទ្ធសាសនាយើងចែករូបណាដែលក្រូតក្រៀមហៅថាមហាពុទ្ធរូបចែករូបណាដែលល្អិតអិតឲ្យឈ្មោះថាឧបាទាយរូបក្លិនពណ៌រសជាតិនឹងល្អិតទេពណ៌ក៏មានក្លិនក៏មានរសក៏មានពីក្បាលដល់ចុងជើងរបស់យើងអាណាក្រូតព្រះធំធំដូចដៃជើងរបស់យើងសាច់ឆ្អឹងស្បែកកញ្ចក់ហ្នឹងគេហៅថាមហាពុទ្ធរូបចំណែកអាទូដែលវានៅនឹងដែរដែលវាតោងនឹងនឹងដែរដូចជាពណ៌ដូចជាក្លិនដូចជារសហ្នឹងឧបាទេយរូបបច្ច័យកទេពីនៅក្នុងក្របឈាមរបស់យើងមានឧបាទេយរូបមានមហាពុទ្ធរូបមានអនុងជាទីតាំងមាននាមធម៌ឧទោដូចពួកយើងនោះនៅពេលឡើយនឹងនោះនៅធ្វើបាបធ្វើបុណ្យកើតលោកកើតលោកមានអានឹងជាហេតុ
មានក្របឈាមនៃទីតាំងទើបមានដេសន្ធិវិញ្ញាណដូច្នេះរឿងសាសកើតថ្មីมันអាចដោះសារថាឯងកើតថ្មីឯងថ្មីនឹងពាក់ព័ន្ធអីបានអត់យងទេយងអ្នកណាធ្វើបាបគឺបាបរបស់អ្នកហ្នឹងអ្នកណាធ្វើបុណ្យគឺបុណ្យរបស់អ្នកហ្នឹងឧទាហរណ៍ក្នុងលោកកែយើងឧទាហរណ៍ថាម៉េចដូចជប់នឹងខ្ញុំលួចគេអញ្ចឹងធ្វើចោលពាក់មុខខ្ញុំនឹងពាក់មុខណាខ្លុំលួចគេសាប់ស្អែកឡាក់ដោះសារអេខ្ញុំមិនចោលណាអាយុមិនបានចោលខ្ញុំឥឡូវមិនចោលបងខ្ញុំកំពុងអង្គុយផឹកកាហ្វេហៅទៅចោលដែរហ៎ឥឡូវនេះកំពុងអង្គុយផឹកកាហ្វេកងវាក់ខ្លាឥឡូវនឹងហៅទៅចោលដែរប៉ិនមែនឥឡូវនឹងមិនហៅទៅចោលទេប៉ិនអាយុមិនហៅទៅចោលទេអាយុមិនមិនខ្ញុំទេណាអាចុបមិនជាពេលផ្សេងជាមនុស្សមួយផ្សេងឥឡូវនេះខ្ញុំអង្គុយផឹកកាហ្វេកងវាក់ខ្លាចុចទូរស័ព្ទអានេះផ្សេងយើងអាចដោះសារយ៉ាងបានហើយដោះសារការទទួលខុសត្រូវយ៉ាងបានហើយពេលផ្សេងនេះមិនចឹងហ៎ជាតិនឹងផ្សេងតើតតាមតាមរាយវាទៅយកទឹកយកដីយកធ្លីគេមលោកកូនប្រពន្ធណាដែរងាប់ទឹកបាក់បោកចាប់ទៅអាណាកើតថ្មីកើតទីស្អីកើតទៅមិនអាញ់ផងអាដោះសារយ៉ាងបានហ៎ដោះសារចឹងកើតដូចខ្ញុំលួចគេហើយ10ឆ្នាំក្រោយដោះសារជាមួយចៅក្រមបានគេតាមប្រមុខឃើញរត់ស្រុកក្រៅគេក៏ប្អាក់រឿងនឹងទុកសិនទៅដល់ពេលដឹកដំណាំថាលោកចូលស្រុកហើយបន្តអាយុកាលទៀតសាររើឡើងវិញដោះសារកើតអត់ទេខ្ញុំឧទាហរណ៍មួយទៀតឧទាហរណ៍ជាឧទាហរណ៍ញុំជួយស្ដាប់ឧទាហរណ៍ហ្នឹងឲ្យខ្ញុំឆ្លើយនឹងចិត្តរបស់គ្នាណាអានេះជាការសិក្សាបែបវិច័យគ្នាឥឡូវឧទោសថាថ្មចុះថ្មយកក្របស្វាយមួយទៅដាំចោងដីកប់ពូនគល់ស្រោចទឹកស្រោចអីកើតទីកូនស្វាយហើយខ្លួនឯងបាននៅមើលថែទេគាត់ទៅនៅស្រុកគេបាត់ទៅបានស្វាយរបស់ខ្លួនឯងហ្នឹងកាប់ដល់ឆ្នាំក្រោយផ្លែពេញដើមផ្លែពេញដើមស្រាប់ញោមញោមនេះមើលនេះទាំងប្រមាណនេះទៅបេះយកបេះយកបេះយកដល់ពេលថ្មជាម្ចាស់ទៅឡោមមកវិញខ្ញុំអាងជាម្ចាស់ណាគាត់ចាប់យោមឡើងទៅប្តឹងឡើងទៅប្តឹងជាមួយតុលាការណែបេះស្វាយនឹងទាំងតៃលួចដល់ពេលខ្ញុំយោមដោះអស់សារថាម៉េចទេស្វាយបោះអ្នកហ្នឹងខ្ញុំមានលួចណាត្រែងស្វាយបោះអ្នកឯងអាក្របស្វាយនឹងឯងកំដីនោះអានមកបោះអ្នកឯងខ្ញុំមានលួចផងណាដែលខ្ញុំយកផ្លែស្វាយលើដើមនេះវាមិនដូចគ្នាទេណាមិនឃើញទេបុលក៏មិនដូចគ្នាផ្លែក៏ថ្មីសាច់ក៏ថ្មីផ្សំគ្រឿងថ្មីទាំងអស់មិនដឹងរូបជាតិថ្មីផ្សំគ្រឿងថ្មីតួផ្លែថ្មីទងន់ថ្មីគីឡូថ្មីពណ៌ថ្មីនៅលើទីថ្មីពេលវេលាក៏ថ្មីអ្នកឯងថាខ្ញុំលួចមើលចាក់ក្រមយឺគិតតិចមើលខ្ញុំមានបានលួចបបរស់ម្នាក់នឹងឯងបោះគាត់កំដីនោះមានលួចណាខ្ញុំមកខ្ញុំជាចៅក្រមគេខ្ញុំសម្រេចថាម៉េចហើយបើខ្ញុំជាអាត្មាខ្ញុំប្រមការដោះសារបែបហ្នឹងលួចខ្លួននេះរੂនៅឥឡូវហ្នឹងក្រុមច្បាប់គ្រប់អីទេណាអាងថាច្បាប់ប្រហោងអញ្ចឹងទៅអនុវត្តមិនបានហ្នឹងត្រឹមតែកសាងអញ្ចឹងតែនិយាយរឿងស្រុកយើងជឿក្បាលចឹងនិយាយចេះតែលួចយករបស់រដ្ឋចេះថាសាងល្បិចបោកអ្នកក្ររកស៊ីជោគជ័យហ្នឹងគឺមួយយ៉ាងមុនណាឥឡូវនឹងទៅដល់ណាគេដោះស្រាយមិនទេចេះតែលោកចេះតែហ៊ានអឺបាក់ចោចទេសូមអញ្ចឹងណាកូនស្រីគេផងទៅដីធ្លីគេផងទៅលួយបោះរត់ផងតើលួយលុកជាតិរបស់ខ្លួនឯងចូលរួមបាយកលមួយបរទេសផ្លាំងជាតិឯងផងតើគេឈឺចាប់ពេញទឹកពេញដីឯងជាអសោយសុខ
អូគិតថាម៉េចតែងាប់រូបទៅចោលអាវាចប់ហ្នឹងចប់ស្អីគេចប់អារាងកាយនេះរាងកាយវាចប់មែនហ្នឹងហើយចូលចិត្តដីវាចប់ហើយកប់ភ្នោវាចប់ហើយដុតទៅវាចប់មែនចប់អាណត្តិរាងកាយឯចិត្តដែលធ្លាប់ធ្វើបាបហ្នឹងកូនលុតដែរវាចប់មែនវាចប់តេមែនវាចប់អាណត្តិមែនតែអវ័យថ្មីដែលពមៀនណាអានុងគឺជាអ្នកឯងហើយអានុងមិនគួរយំកតុកតេញទេបើរងទុកបែបណាបែបណាគួរមិនគួរកតុកតេញដែរមិនគួរកតុកតេញតែពួកអជុតិធោះអញពួកខ្ញុំវិញខ្ញុំកើតមកអ្នកក្រពីការដៃពីការជើងកើតមកគេធ្វើបាបគេបោកប្រាស់សពគ្រប់កុំកតុកតេញកុំគ្រាន់តែហាមាត់មកគេស្អប់ទៅណាគេជេរគេស្ដីគេមិនចូលចិត្តគេបោកប្រាស់ភ្លើងឆេះផ្ទះទឹកចនុនលិចប្រត់ញាតប្រត់ប្រពន្ធប្រត់កូនកុំកតុកតេញអានោះជាលទ្ធផលរបស់អ្នកឯងมันអាចដោះស្រាយបានអានេះបើយើងនិយាយឆ្លងលោកណាតែបើយើងនិយាយក្នុងបច្ចុប្បន្នយើងធ្វើចោលដល់ពេលជាប់គុកកុំកតុកតេញដែលក្នុងគុកណាកុំកតុកតេញតែខ្ញុំមិនបានលួចណាខ្ញុំឥឡូវនេះផ្សេងអាលួចនោះវាផ្សេងណាអាទួលលើថ្ងៃមុនមកឥឡូវខ្ញុំនេះផ្សេងតែថ្ងៃស្អែកផ្សេងតែមិនក៏ចាប់ខ្ញុំខ្ញុំ10ឆ្នាំហើយមិនក៏ចាប់ខ្ញុំខ្ញុំ10ឆ្នាំខ្ញុំផ្សេងអាលួចតាំងពី10ឆ្នាំមុនទៅចាប់វាដល់សារបែបហ្នឹងកើតទេអត់ទេដូច្នេះខ្ញុំអារឿងមានមធ្យោថ្មីដែលមានបដិសន្ធិមកណាតើវាបដិសន្ធិជាមួយក្របឈាមណាវាសហការគ្នាជាមួយក្របឈាមហ្នឹងឯងចាប់ដៃគ្នាចាប់ដើមធំធាត់រួមគ្នាហើយតួនីតិរបស់ចិត្តវាចាប់ដើមឆ្នៃរូបហើយក្របឈាមហ្នឹងធំធាត់ទៅតាមអ្វីដែលវាចង់បានយ៉ាងបានមនុស្សកើតមកដូចគ្នាទេណាគេធ្វើបាបកម្មកើតមកជួងកើតទៅវាអត់គ្រប់គ្រាន់ទេមានរឿងចៃដន្យទេទោះបីធម្មតាឯពួកខំហូបបាយហូបទឹកឈាមរបស់ពុកម្ដាយយើងពុកម្ដាយគេមានឯខុសគ្នាក្របឈាមរបស់គ្នាសោះបើខ្លះកើតមកអាក្រក់ខ្លះកើតមកពិការពិការខ្លះកើតមកអង្គ្រប់ទឹកខ្លះកើតមកកើតមកប្រិចទៅនៅកណ្ដោសារ៉ាមកមានប៉ុន្តែការនៅក្របឈាមតម្លៃប៉ុណ្្នាទេដល់ពេលនាមធម៌ដែលជានាមធម៌បដិសទ្ធិវាមានហេតុមកពីខាងនោះដល់ពេលហេតុខាងនោះវាល្អដល់ពេលយើងវាឆ្នៃរូបឡើងឲ្យរោគកម្មឆ្នៃទៅតាមចិត្តហ្នឹងទៅអ្នកបានសัตว์លោកកើតមកមានឆ្កែមានឆ្មាមានគោមានកបីទោះបីអាក្របឈាមដូចគ្នាដែរគោកបីពួកក្របឈាមដែរយើងវាឆ្នៃតាមផ្សេងវាទៅធម្មជាតិបដិសន្ធិវិញ្ញាណមានជាមួយនឹងពោះគោពោះកបីវាត្រូវឆ្នៃឯងដល់តិចចឹងទៅដល់រួមទៅកើតមកស៊ីស្មៅចឹងមកពួកឯងអាបាយភូមិឲ្យវាឆ្នៃដូចមនុស្សបាញ់ញោមញោមបើកមកចោញោមសួរតែមើលញោមចេះសួរក្របឈាមរបស់មេគោនិងឪគោណាបើយកមកញែកធាតមើលតើវាដូចក្របឈាមមនុស្សអត់ណានិយាយអំពីតម្លៃដែលវាស្មើគ្នាឧទាហរណ៍មានធាតទឹកទេមានហាទេមានគិតបែបនេះគិតបែបឧបធរមានហាពុទ្ធរូបមានឧបាទិជ្រូកមានដូចនេះអាហាឧតោឲ្យជារស់ក្លិនពណ៌មានម៉ាស់ដូចនេះប៉ុន្តែពេលធំធាត់ឡើងបែបគោយើងមានទេក្របឈាមរបស់ពុទ្ធបដាយើងមានធំធាត់ឡើងបែបមនុស្សដូចតែយើងមនុស្សផ្សេងឋានៈរបស់មនុស្សផ្សេងឋានៈរបស់គោក៏ផ្សេងបើភាសាពេលគឺមុខនិយាយព្រឹងផ្សេងនោះហើយប៉ុន្តែពុទ្ធសាសនាយើងនិយាយអំពីឥទ្ធិពលរបស់វិញ្ញាណបដិសន្ធិវិញ្ញាណនោះក៏កើតចេញអំពីកុសលកម្មអកុសលកម្មដូច្នេះក្នុងឋានៈគោក៏ផ្សេងដែរគឺក្នុងអបាយភូមិមានកើតចេញពីអកុសលកម្មដូច្នេះវាទៅឆ្នៃមិនចេញមនុស្សរាប់ឈាមគោទៅឆ្នៃមិនចេញនិយាយដែរ
ក្របឈាមមនុស្សឆ្នៃមិនទៅចេញអិនមកព្រមមែនទេដូចគ្នាដែរមនុស្សកាត់ដោយកុសលបដិសន្ធិវិញ្ញាណរបស់មនុស្សរកអត្តពលពីកុសលដូច្នេះទៅឆ្នៃមិនចេញគោដូច្នេះឲ្យចេញកាយចេញឆ្មាមែនអត់បើក្នុងវិជាសាស្ត្រគេនិយាយតែបច្ចុប្បន្នគេនិយាយតែអាណាដែលវិរៈមានតែចម្លែកបើក្របឈាមមនុស្សវាត្រូវឆ្នៃចេញមនុស្សមួយសែនមនុស្សមួយគេនិយាយយ៉ាងមែនអត់បានយើងលើសវិញនោះទោះបីយើងយកក្របធៀបនឹងមកធៀបគ្នាឃើញថាវាមានធៀបទឹកធៀបដីមានអាហារមានអូតូមានស្អីស្មើគ្នាយ៉ាងណាប៉ុន្តែដែលវាទៅផ្សេងគ្នាដោយសារអត្តពលនៃនាមធម៌ឯងក្នុងឋានៈអបាយភូមិអាហូបបីជាស្មើទៅដូចជាទៅឆ្នៃទៅយកឯងក្នុងឋានៈនៃកុសលឆ្នៃមកមានផ្នែក5ទៅជើង2ដៃ2ក្បាល1មកបញ្ចសាខាយ៉ាងហោចទោះបីក្នុងឋានៈមនុស្សដូចគ្នានឹងក៏ដោយបើកុសលមានកម្រិតទៀតបើនឹងខ្ពស់អាគេក៏ស្អាតមកក៏រុងរឿងមកកើតមកក្នុងឋានៈតកូលមានញាតគេឆ្លាញ់រាប់អានគ្រាន់តែគេនិយាយស្ដីក៏មានអាចចូលចិត្តដែរមើលទៅមុខក៏គេឆ្លាញ់ឯងនិយាយល្អសោះគេកាច់មូលហូតខ្ញុំដែរប្រទះមនុស្សពួកខ្លះក៏ដែរធ្វើអីគេទេគាត់មិនដែរចេះតែកាច់មូលទៅនិយាយរាល់រឿងហ្នឹងណាប៉ុន្តែសម្ដីរបស់គាត់គ្រាន់តែនិយាយមកគេចូលចិត្តទាំងហ្មងគ្រាន់តែហាវត្តនិយាយគេចូលចិត្តទាំងហ្មងអាត្មាធ្លាប់ប្រទះអារឿងបែបហ្នឹងពីក្មេងក្មេងដើរជាមួយគ្នាក្មេងខ្លះគាត់គ្រាន់តែគាត់និយាយមកមិនដឹងទីចាក់មិនក្នុងខ្លួនដូចមិនចូលចិត្តគាត់មកអត់ឲ្យនិយាយអត់ចង់ឲ្យនិយាយអត់ចូលចិត្តស្ដាប់មកមិនថានិយាយល្អមិនក៏ដូចនិយាយអក្រក់មិនដូចមិនចូលចិត្តទៅលេងនឹងមកហើយមិនមែនតែខ្លួនឯងមួយអ្នកផ្សេងផ្សេងទៀតក៏អញ្ចឹងដល់ពេលខ្លួនឯងធំឡើងគេតែឆ្ងល់ថាមិនអញមានអកតិរឿងអីបានជាម្នាក់ហ្នឹងគាត់មិនធ្វើឲ្យអញសោះគ្រាន់តែគាត់ហាមាត់និយាយបានមានអារម្មណ៍ស្អប់សំឡេងទាញចិត្តខ្ញុំសំឡេងនៃសត្វដែលកើតចេញពីបាបកម្មឆ្នៃជាសំឡេងទីចិត្តឲ្យគេស្អប់វាមិនមែនអត់ហេតុទេមនុស្សពួកខ្លះញោមមកកំហើយកំថាមកដែរសំឡេងដើម្បីទឹកមុខគាត់ហ្នឹងមនុស្សស្លូតបូតមិនដែរចេះរករឿងណាផងប៉ុន្តែទឹកមុខហ្នឹងធ្វើឲ្យគេច្រឡំយ៉ាងម៉េចទឹកមុខហ្នឹងជាទឹកមុខធ្វើឲ្យគេមិនទុកចិត្តឲ្យគេច្រឡំឲ្យគេចេះតែវាតម្លៃឲ្យគេចេះតែទាត់គាត់ចោលកម្មឆ្នៃទៅឲ្យចំបរោយញោមដែរសង្កេតអញ្ចឹងនឹងរឿងទូតាចហ្នឹងណារឿងទូតាទេគ្រាន់តែសំលេងគ្រាន់តែរូបរបស់គាត់មិនទាន់បានទៅធ្វើស្អីបំពេញដល់គេផងគ្រាន់តែគេឃើញស្រាប់តែគេមិនសប្បាយចិត្តមកមនុស្សដែលមានសុភៈវិនិច្ឆ័យក៏នៅតែទប់ចិត្តមិនបានទៅជាអកតេចំពោះគាត់ទៀតអត់មកស្អប់គ្នាទៅទេទៅទេដែលប្រទេសខ្លះនេះដែលសង្កេតយ៉ាងនេះអានោះមិនមែនអត់ហេតុទេក្នុងពុទ្ធសាសនាយើងជីវិមហាល្អិតគ្រាន់តែយើងវាមិនល្អិតយើងអ្នករៀនមិនល្អិតយើងអ្នកនិយាយមិនល្អិតយើងអ្នកស្ដាប់មិនល្អិតប៉ុន្តែហេតុផលក្នុងធម្មជាតិវាល្អិតមេរៀនរបស់ពុទ្ធសាសនាបង្ហាញយ៉ាងល្អិតគឺក្នុងន័យសរុបចង់បញ្ជាក់ថាគ្រប់យ៉ាងសុទ្ធតែមានហេតុអត់មានស្អីមួយជាអត្តាទេចង់និយាយថាជាស្អីមួយដែលជាតួដុំនាំមុខគេហើយអត់មានហេតុបច្ច័យទេណាមានតែរឿងសាងគេជាអត្តពលដល់គេខ្លួនវាមិនរកអត្តពលអត្តាអត់មានក្នុងលោកនេះទេគ្រប់យ៉ាងគឺអនត្តាអនត្តាចង់និយាយថាស្អីមួយក៏កើតចេញពីការគុំហើយតែអ្នកតំណងនេះដែររោគអត្តពលវិញមួយមួយរោគអត្តពលមួយអត្តាគ្មានទេគ្រប់យ៉ាងគឺអនត្តាឯខ្មែរយើងណាអាបើបកចុះតិចតិចនេះដូចចាស់សនួរអនត្តាទៅជាមកយាយយាយបើយើងអត់មានអនត្តាផងប្រុសក៏គ្មានស្រីក៏គ្មានយើងទៅគិតឬល្អអក្រក់អីមែនទេអឺស្រីក៏គ្មានប្រុសក៏គ្មានមិនលោកដៃចាប់កូនគេមានស្រីមានប្រុសវិញណាឯងប្រុសហ្នឹងមកចកោមទៅលោកចាប់កូនគេមានស្រីមានប្រុសណាអនត្តាគេវាយបែកមុខអនត្តាមិនមានន័យចុងឯណាឯងជារួចបើគេហ្នឹងដល់ពេលម្ចាស់គេរករឿងអនត្តាតាអឺ
រឿងបបតិអត់ទទួលខុសត្រូវដឹងតែមានរស់ស្រួលចាំទៅស៊ីយកទៅមកដល់ពេលគេទាញឲ្យទទួលខុសត្រូវមានអត្តាពីណាមានតួខ្ញុំពីណាហៅខ្ញុំទៅគិតរឿងជាតិអត់មានខ្ញុំដែរអាបើគ្មានឯងទេអធិប្បាយអីវាត្រូវនិយាយចឹងវិញមែនទេគ្មានឯងទេឯងគួរទៅងាប់ឯងរឿងស្រុកឯងឯងនិវលចេះតែនិយាយចង់ស៊ីបាយរឿងចាស់ដល់ពេលគេហៅរឿងចាស់មានខ្ញុំមកពីណាថ្ងៃមុនលួចគេឲ្យសងគេគេមិនទាន់ចាប់ដាក់កូនគាត់ឲ្យសងគំរំសងដែរមានខ្ញុំមកពីណាឯងប្រុសទៅប៉ះពាល់កូនត្រីគេមានស្រីមានប្រុសពីណាណែវាទៅនិយាយបកស្រាយណាទៅឆ្កួយចឹងទៅមិនញុំយកគ្នាជាគ្រួសារឲ្យដល់ពេលបកកើតកូនមកប្រងឲ្យកូននោះងាប់មិនងាប់ទៅបាច់កើតគូរឿងស្រុកទេរៀបចំកន្លែងឲ្យវានៅទេគ្រាន់តែនិយាយដល់អើយកូននោះអនាតាទេឯងក៏ងាប់ទៅបាត់ទៅវាក៏រងទុករងកម្មជាមួយនឹងស្រុកដែលម៉ែឪវាមិនរៀបចំនោះហើយវាអង្គុយទៅសូត្រពីនឹងទៅម៉ែអញថាអនាតាគេឆ្លៀនពៀនក៏អនាតាគេយកដីក៏អនាតាមែនទេខ្លះចេះអាយកពុទ្ធសាសនាទៅបកស្រាយថាព្រះបរិញ្ញព្រះបរិញ្ញពីណាវាថាតែខ្លួនវានោះគេនិយាយក្នុងដីនោះឯងបកស្រាយទេបន្ទាប់មកយកព្រះដាក់អើយមានទៀងទាត់ទេទឹកដីឯហ្នឹងទឹកដីភ្លើងខ្យល់ទេហ៎គេយកបយោទៅអាណាយកអីក៏យកទៅបើវាឆ្លៀនពៀនទៅអនាតាទេយកដល់ពេលគេដុតវត្តដុតរាមហ្នឹងក៏អនាតាដែរមែនទេអនាតាដែររត់តាស្រោមនៅបានផងដីគេយកអស់ទៅទៅនៅអាស្រោមទៅនេះរឿងទៅនៅអាស្រោមទៅនោះរឿងអស់ដីនៅណាអនាតាដែរមែនទេលោកបងមែនទេខ្ញុំដល់បត់ជើងក្នុងបន្ទប់អនាតាអនាតាអនាតាអាថ្ងៃហ្នឹងក្របថ្ងៃហ្នឹងក្របបែកធ្លាក់លើចំដបូលផ្ទះគេយើងសួរអនាតាទៅទៅឯណាវាធ្លាក់ចំដបូលផ្ទះយើងយើងខ្លាចយ៉ាងម៉េចអនាតាដែរទេអារម្មណ៍យើងអត់មានអញទេអស់លុយចាស់អនាតាដែរទេបែកលោអីមែនទេធ្វើការឲ្យមួយខែដល់មេរត់បាក់អត់បើកលុយឲ្យសោះអនាតាដែរទេឯងសល់8ពេញទឹកពេញដីអារឿងបកស្រាយតាមលក្ខខណ្ឌដូចតែយើងរករឿងយករឿងចិត្តបកស្រាយតាមចង់និយាយទេអារឿងរឿងសង្គមនោះនិយាយទៅរឿងទេឡាញោមឃើញ CLV ទៅបាត់ហើយនៅសល់ស្អី CL C CL VM ថែម M មកតាមថែមភូមិមានមកទៀតណាអានោះមិនកិច្ចព្រមព្រៀងទេមិនកិច្ចសហប្រតិបត្តិការដូច CLV ទេមិនកិច្ចព្រមព្រៀងស្អីទេលោកព្រះហើយវាកើតយូរហើយតែពាក់ព័ន្ធជាមួយ CLV អីទេវាមិនដូច CLV នោះទេហើយទោះបី CLV នោះក៏វាមិនគ្រោះថ្នាក់ដូចយើងគិតនោះដែរហើយអា4ចុងក្រោយនេះវារត់ទៅអត់អីទៀតអានោះតំណាក់ដំណងប្រទេសក្នុងប្រទេសជាធម្មតាទេប្រទេសក្នុងអាស៊ានហ្នឹងគេចែកចេញជា2ជាមួយពួកអាយ៉ាប់និយាយទៅស្ដាប់ណានិយាយលេងលេងហើយនេះបានត្រូវមានCLV ចប់ទៅនឹងមាន CLMV នោះមកទៀតថាអាស៊ានហ្នឹងគេចែកចេញជា2ពួកអាមួយពួករៀងយ៉ាប់បន្តិចតែគេថាចំដូចសិង្ហបុរីអញ្ចឹងប្រទេសគេដាក់មានគេចាត់ទុកយើង4ប្រទេសនឹងជាប្រទេសអភិវឌ្ឍយឺតដូច្នេះគេចង់រួញអាប្រទេស4នេះដែលមានភូមិមាឡាវខ្មែរយួនណាយួនពីមុនយើងដែរឥឡូវយួនប្រហែលហើយថាធ្វើម៉េចប្រមាណគ្រឿងហ្នឹងសហការគ្នាម៉េចពភាសាគ្នាម៉េចរៀនសូត្របែបម៉េចតដកតដោគ្នាម៉េចជួយរួញ4ប្រទេសនោះឲ្យដើរតាន់ប្រមាណប្រទេសទៀតនោះដូចជាឥណ្ឌូដូចជាសិង្ហបុរីដូចអីនោះទៅទៅមុខលឿនមកជាធម្មតាយើងដូចស្រែមកផ្ទះដូចស្រែមួយអញ្ចឹងអាទៀនណាតែកន្លែងណាមានរូននេះដីបាក់ទៅៀងដល់មកខាងទៀតទោះបីតែក្នុងអាទៀនប្រទេសខ្លះក៏មានដែរប៉ុន្តែបើសមាជិករបស់ខ្លួនវាចាប់ពេកទេវាទាញទៅឲ្យមានរឿងដែរមួយធនដែរណាឯងខ្ញុំយកទៅស្អីទៀតឲ្យពួកសក់អហមពួកផឹកស្រាប្រមឹកពួកក្មេងពីលមិនដឹងជាមកពីណាយកទៅនិយាយពេញទៅពេលដល់ស្រុកយកដល់ទៅជួយយោជួយយោជួយយោ
ថាអូយថាគ្រុឌមើលឲ្យគួយតាធាថ្មិញអាពួកនោះថាជួយវាយ៉ាងម៉េចបើវាល្ងងយ៉ាងហ្នឹងហើយការសិក្សារបស់វាវាមិនរស់ណាស់តែដងស្ដាប់អីមិនតិចទេវារើសតាអាពួកយ៉ាងយ៉ាងយកទៅស្ដាប់ចឹងថាជួយវាយ៉ាងម៉េចអាគេចង់បែងកាត់បែងជើងកាត់ដំណងរបស់ប្រទេសខ្មែរឯងមិនទៅមុខពីសម័យណាដូចសម័យណាដែរវាមិនជារឿងចម្លែកទេគំថាតកូនណាដឹកនាំតកូនកតកូនខណាដឹកនាំមកដល់ក៏គេបែងជើងដែរឯងគុំចម្លែកពេកសម័យសែនុមានតកូនហ៊ុនមកពីណាមកគេបែងជើងដែរតាក្នុងដៃហ៊ុនសែននៅណាផងនោះតាអង្គឌួងនៅរោដំក៏គេបែងជើងដែរសម័យសែនុក៏គេបែងជើងដែរអាដែរសម័យសាធារណរដ្ឋនឹងមានតកូនហ៊ុនពីណាមកគេបែងជើងដែរសម័យលន់ណុលក៏គេប៉ែងជើងសម័យតាប៉ោតក៏គេប៉ែងជើងដែរផុតពីតាប៉ោតមកក៏មិនទាន់តកូននឹងដឹកនាំដែរក៏គេប៉ែងជើងដែរមកដល់ឡើងតកូនកតកូនខណាទៅក៏គេប៉ែងជើងដែរឯងឈួតទេអីហើយបើគេត្រូវការប៉ែងជើងគេមុំមុខឯងរាល់គ្នាហ្នឹងអាចចាប់ចាប់ងើបមិនរួចហ្នឹងអាលងងរឹងមានអ្នកចិត្តចេះស្នេហាជាតិទាញមិនឈ្នះហ្នឹងអាចូលហ្នឹងណាគេប្រមូលពួកនោះឲ្យពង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 គេយករឿងហ្នឹងហើយគេយកណាទៅនិយាយយកអាណាឈួតឈួតអាណាមិនសូវគ្រប់យកទៅនិយាយប្រាប់ឯងឯងក៏ចៃយកចៃយកទៅផុតពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃព្រំដែនផងបកគលព្រំដែនផងប្រេជីកផងម្រងនេះម្រងរបស់រដ្ឋផងថាវាមិនចេះចប់ទេប្រភពបញ្ហាវានៅណាថាវានៅខួរឯងរាល់គ្នានេះមានណានិយាយស្ដាប់ទេអញក៏និយាយមិនខាតដែរអញគ្រាន់តែលោកចោលទេឲ្យស្ដាប់ទេចូលដល់រឿងនោះទៀតហ្នឹងស្អីវាទេចឹងកុំចូលអាត្មាគ្រាន់តែទាញមកនិយាយពីរឿងថាតាំងយើងអាចដោះសារបានទេបើបដិសន្ធិមានចុតិមានហើយតណៈតណ្ដងនៃបដិសន្ធិហ្នឹងវាស្ថិតនៅក្នុងច្បាប់ដែលព្រះថាអនត្តាទេធរទាំងឡាយវាមានហេតុមានបច្ច័យរបស់វាញោមអ្នកសួរមិនបែរអនត្តាដែលព្រះនិយាយនឹងសំដៅថាអើបើគ្មានប្រុសគ្មានស្រីចឹងផងយើងត្រូវមិនទទួលខុសត្រូវទៅលើអំពើប្រុសស្រីធ្វើបន់ធ្វើបាបអីមានអញមានគេវិញណាបើញោមចេះនិយាយចឹងញោមមិនគួរតែកមិនពាក្យនឹងទៀតញោមមករកខុសរកត្រូវទៅអីមានអនត្តាមានតួញោមវិញណារកខុសត្រូវទៅអីមកឆ្ងល់ទៅអីចេះឆ្ងល់ទៅអីមកចង់ដឹងទៅអីចង់ដឹងអីបើអនត្តាក៏ចេះចង់ដឹងវិញណាវាមែនអត់មកចេះបកកែកនេះតាមគំនិតហ្នឹងត្រូវអីឬត្រូវថារកខុសរកត្រូវទៅអីបើគ្មានអត់គ្មានអត្តាផងរកខុសរកត្រូវទៅអីអនត្តាស្អីគេអ្នកគំនិតហ្នឹងមិនត្រូវអញ្ចឹងតែបាច់មានគ្រូសាមានកូននៃគ្រឿងលួចចាយគ្រឿងទីបាយអីថ្ងៃមុនឃើញញោមណាម្នាក់នេះទៅទទួល friend ទទួល fan ប៉ាត់មកចូលមកព្រាមអូអនត្តាទេនេះគុណអូយតាមកសួរបើញោមគិតអញ្ចឹងញោមរកលួយទៅអីរកថ្ងៃរកលួយទេរកលួយអត់ដឹងរកថ្ងៃនេះបើមិនមែនបោះខ្លួនមិនទៅរលួយឈប់រលួយទេបោះចុះវិញនិយាយព្រឹកខុសត្រូវបែងចែកយុទ្ធធរអយុទ្ធធរស្ដាប់តើនិយាយព្រឹកអត់មានខ្លួនអីរលួយទៅអីមានខ្លួនមានហើយរលួយថាចេះតែនឹកឃើញនឹងចេះតែញមកព្រះថាព្រះថាព្រះថាមិនចំណូវរៀនដូចរឿងអនត្តាអញ្ចឹងលោកចង់បង្ហាញថាក្នុងធម្មជាតិហ្នឹងវាមានតែការអាស្រ័យគ្នារវាងធម៌មួយទៅធម៌មួយសម្បីពីក្បាលដល់ចុងជើងរបស់យើងនោះក៏វានៅក្នុងធម៌នោះដែរពុទ្ធតនាក៏បញ្ចប់ដែរក៏វាជាចំណែកក្នុងធម៌នោះដែរធម្មជាតិនោះវាបោកទាំងខ្លួនយើងផងពីក្បាលដល់ចុងជើងបោកយើងបោកបញ្ចូលគ្នាទាំងអស់នោះក៏ប្រព្រឹត្តទៅតាមច្បាប់អាស្រ័យគ្នាអញ្ចឹង
ហើយរឿងការដោះចិត្តមិនឲ្យចុចអាពាក់នៅក្នុងរាងកាយហ្នឹងវាមានបច្ចេកទេសក្នុងការដោះប៉ុន្តែមិនបែរឲ្យឯងរាល់គ្នាដែលមិនបានធ្វើបច្ចេកទេសក្នុងផងសាប់មកគិតយកយ៉ាងទៅមកអត់មានខ្ញុំផងដល់ពេលអត់មានខ្ញុំសាប់តម្លាក់រឿងមានប្រយោជន៍ចោលដោយរឿងរកខុសរកត្រូវអញ្ចឹងរឿងការពារមនុស្សអញ្ចឹងតម្លាក់ចោលអត់មានខ្ញុំផងខ្ញុំទៅរងយុត្តិធម៌តែអើមិនតមានរឿងខ្លួនឯងហ្នឹងចេះថាអញ្ចឹងទៅតែមានរឿងខ្លួនឯងហ្នឹងក៏ដឹងបែកប្រពុះម៉ាំដែរហើយមិនត្រឹមនៅប៉ុណ្ណឹងទៅសូត្រដល់នឹងប្រាប់គេផងមានអញមានគេទៅណាយកទៅដល់ខ្លួនឯងស្រែកយកប្រាប់មានរៀនណាកើតគិតអញ្ចឹងគេព្យាយាមបង្ហាញពីលក្ខណៈធម្មជាតិឲ្យយើងយល់ថាវាអាស្រ័យគ្នាអញ្ចឹងអ្វីដែលយើងគួរតែបានកម្រិតពីការសិក្សានោះគួរតែបានចេះគិតថាបើមានលទ្ធផលបែបហ្នឹងមានហេតុបែបនេះដូច្នេះបើចង់ដោះស្រាយលទ្ធផលបែបហ្នឹងចង់កែវាទៅកែហេតុបែបនេះអ្វីដែលយើងបានគឺបាននេះបើយើងរៀនជាបាក់រៀនជាបរិយ័តអ្វីដែលយើងគួរបានចឹងនេះគឺបានបែបនេះមិនបានយកទៅគិតឲ្យលែងទទួលខុសត្រូវចឹងទេដូចមិញហ្នឹងខ្ញុំដល់ពេលដែលយើងព្រមទទួលស្គាល់តាមធម្មជាតិព្រមទទួលអូមែនអត់មានណាមួយដោះស្រាយរឿងពើបាបរបស់ខ្លួនចឹងពូតអ្នកតំណងចឹងសត្វមួយថ្មីនោះវាកើតនោះកើតមែនវាមានគ្រឿងថ្មីវាស្ថិតនៅក្នុងកាលថ្មីភពថ្មីវាមានកាលថ្មីវាមានគ្រឿងគុំថ្មីវាមានបញ្ញត្តិថ្មីប៉ុន្តែអាទាំងអស់ហ្នឹងវាមានអាចជាហេតុដូច្នេះក្នុងតលៈតណ្ដងសមតិកម្មឯងគឺអញអញគឺឯងនឹងហើយឯងចង់ដោះស្រាយថាម៉េចដែលអាឧបមាថាយប់ហ្នឹងឯងឃ្លុំមុខធ្វើចោលហើយទៅអាកគេយកខ្សែកឯងឡើងទៅអង្គុយចុចទូរស័ព្ទក្នុងហាងកាហ្វេដល់ពេលគេទៅចាប់ដាក់ខ្នោះតាមបងនិយាយថាឯងខ្ញុំថ្មីតែយុបមិនអាចណាតួកាយអាចផ្សេងសកម្មភាពអាចផ្សេងលេងផ្សេងអីផ្សេងឥឡូវខ្ញុំថ្មីតែពេលថ្មីខ្ញុំផ្សេងយុបមិនខ្លុំមកឥឡូវមានខ្លុំវិញណាយុបមិនទៅអាវខ្មៅឥឡូវទៅអាវក្រហមខ្ញុំមិនទទួលខុសត្រូវក្នុងហ្នឹងដល់សារចឹងកើតទេគេលើកលែងនេះដូចគ្នាបាបកម្មយមសានក្នុងចិត្តរបស់យមហ្នឹងអានឹងជាហេតុនោះមិនមានប្រតិសន្ធិអនុដូច្នេះអនុហ្នឹងវរងកម្មបែបណាមកពីអានេះក្នុងតេណៈតដងសម្បតិកម្មអនុនឹងអានេះដូចគ្នាហើយដូចក្របស្វាយដែលញោមដាំអញ្ចឹងទៅបី10ឆ្នាំក្រោយបានផ្លែអាផ្លែគឺបោះចាក់ហ្នឹងហើយយើងអ្នកដាំយើងត្រូវបេះមិនមែនណាបេះមកបានដែរអញ្ចឹងខ្ញុំមិនរួចបេះស្វាយនែឯងណាស្វាយនែឯងនោះអាកប់ក្នុងដីអីមិនចឹងខ្ញុំមិនប្រងមិនចឹងឯងឧទោកូនស្រីញោមអញ្ចឹងណាឥឡូវឧទោថាញោមមានកូនស្រីមួយអាយុបាន10ឆ្នាំជាមួយតឡងស្គាល់នេះក្បែរផ្ទះនោះពាក់កងពាក់ខ្សែជាលើរឿងចែកចែកចឹងណាថាធំទៅអាយុ16ហើយពីរនាក់នឹងការប្តីពន្ធគ្នាជាប់ពាក្យគ្នាហើយស្រាប់តែ16ឆ្នាំក៏មានបរិសម្នាក់មកទៅដើមនឹងយកទៅដល់ពេលដៃគូខាងដើមនេះមិនព្រមទៅប្តឹងតឡាការឯនោះក៏ដោះសារថាឯងខ្ញុំមិនបានទៅដើមដៃគូគាត់នឹងណាកុមារីដែលកាលពីប្រហែលឆ្នាំមុនជារបស់អ្នកឯង16នេះរបស់ខ្ញុំផ្សេងគ្នាថារូបកំដូចគ្នាអីកំដូចគ្នាកាលកំដូចគ្នាបែបនឹងញោមប្រមទេឬក៏ដូចផ្លែស្វាយដែលអាត្មានិយាយមិញមិញតែតែញោមអ្នកដាំក្របអួយកប់នឹងដីអាលីបាត់ទៅអាលីខ្សល់បងអាលីមានសល់តែសកៃនៅចលែនចោះអស់10ឆ្នាំក្រោយបានផ្លែស្វាយវាថ្មីថ្មីក្នុងអត្តភាពថ្មីតែមានអាចារ្យជាហេតុដូចនេះតែមួយដូចខ្ញុំកើតក្នុងពេលឥឡូវមិនដឹងថាដិតកាលរបស់ខ្ញុំជាស្អីណាហើយបើខ្ញុំរងទុកយ៉ាងណាយ៉ាងណា
រងទុកក្នុងទីនឹងចងចែកផងអាមួយរងទុកការចេញពីបាបកម្មអាមួយរងទុកការចេញពីប្រយោគវិបត្តិដូចថាយើងមិនប្រឹងប្រែងមិនចេះតស៊ូខ្លួនឯងគ្រូថាយកផឹកស្រាឲ្យដេកតាមថ្នល់ទៅពេលឡើងកិនមិនមែនបាបកម្មទេមកឯងច្រាសស្រាឲ្យដេកតាមថ្នល់គិតចឹងបងមិនបាបកម្មឯណាវិជាតិមុនខ្ញុំធ្លាប់កិនគេបានគេកិនខ្ញុំឈួតអីចឹងមកវាឯងផ្ទះដេកដេកតាមថ្នល់អានេះថាប្រយោគវិបត្តិខ្ជិលមួយទឹកទៅពេលក្អែកាន់កកស្គមស្គាំងស្លេកស្លាំងការរកខាន់លឿតើខ្ញុំធ្វើបាបអីនោះមកខ្ញុំការរកខាន់លឿថាឯងធ្វើបាបអត់មួយទឹកក្នុងបច្ចុប្បន្ននេះមានបាបអីទេអានឹងថាប្រយោគវិបត្តិផ្សេងណាបន្តែលទ្ធផលយុទ្ធខ្លះដែលរត់រោយើងទោះបីយកខាន់ឈ្នះយើងបានសាងហេតុនោះពីឥឡូវនៅតែមកអានោះកំណត់បាបកម្មខ្ញុំមើលមានពេលខ្លះមកជីវិតរបស់ខ្ញុំដែលតែលីពណ៌ណាស់ណាខ្ញុំដែលតែកាច់មូលណាស់ណាតែមានពេលខ្លះរឿងលីពណ៌កាច់មូលធ្លាក់លើយើងយល់ច្រឡំអ្នកខ្លះយល់ច្រឡំគេចាក់ដាក់គុកអីខ្លះយល់ច្រឡំគេយកទៅបាញ់ចោលទៀតខ្លែងនេះទាំងនេះបច្ចុប្បន្នខ្លួនឯងត្រួតមើលមិនដែរចេះទៅបំពេញណាណាទៅបន្លំបកើតកោះណាណាគ្មានផងត្រឹមត្រូវប្រយ័ត្នទៀតតែនឹកស្មានមិនដល់នឹកស្មានមិនដល់ថាតើមានរឿងគេទៅលាក់ខ្លួនឯងឆ្នាំញៀនទៅលាក់ចូលកប៉ាល់ជាប់គុកឯងរងរោប្តីក្តាមឃើញឯងជាប់គុកតចាស់បែបនោះបែបនោះក៏មានដែរមែនឬមិនអានោះកំណត់ថាបាបកម្មញោមបើយើងក្នុងពេលឥឡូវនឹងយើងរងទុកអីការនេះបាបកម្មណាបញ្ជាក់ការនេះបាបកម្មមិនត្រូវបន្ទុកបន្តិចទេព្រោះអានោះត្រូវទូស្គាល់ថាអានោះអញហើយមកអញធ្វើដូច្នេះគិតទៅមុខទៀតបើឥឡូវនឹងធ្វើទៀតណាឥឡូវនឹងធ្វើទៀតអត់ដូចខ្លួនទេអត់មែនបាបចោលបោកចាប់ទេដឹងតែបោកយកហ្មងញោមមើលទៅចោលទៅលួចគេហើយមិនមែនគេលើកដាក់កម្លាំងអភិសេកណាជាប់គុកថ្ងៃនឹងរងបានថ្ងៃនឹងរងបងឃើញឬក៏តាមហ៊ានចាក់ថ្ងៃក្រោយបងហ៊ានចាក់ដែលរឿងបោកគេនឹងរឿងអនឡាញហ្នឹងបោកគេរឿងរកស៊ីជោគជ័យខ្ញុំស្មានគេអត់ចាក់តែការធ្វើការគេធ្វើស្ងាត់ស្ងាត់ហើយគេធ្វើយូរភ្លាមភ្លាមទៅរំគោះរង្គើវាបញ្ហាជូនការផ្លេចផ្លេចទៅជាចាក់បាត់ដងដៃអូអ្នកស្រុកអូយបោកគេប៉ុណ្ណឹងមិនក៏មិនចាប់អើផ្លេចទៅជាបាត់ទៅ3 4ខែក្រោយដូចថោចាប់បាត់ហើយតែមិនចាប់ក៏មានធ្វើការមានរបៀបអរុខ្លួននេះអានោះអញុំការទិញពីពើរបស់ខ្លួនបើខ្ញុំបោមើលបោរលោមឃើញខ្លៃលោមើលបោរលោមបោរលោមឃើញខ្ញុំមើលតែឡើងទៅណាគេអាកគេថ្ងៃហ្នឹងអានឹងឯងដេកអុកឥឡូវមានរឿងក្មេងស្រីម្នាក់នៅពោធិ៍សាត់រកកោះកឡគេចាប់រំលោភ4នាក់នឹងឃើញចុះខ្សែទេម្លាប់គ្នាទៀតគ្នានៅក្មេងដើរលេងនឹងដើរលេងដាក់បិណ្ឌនឹងឬទៅណាខ្ញុំដឹងយកគ្នាទៅសម្លាប់ដាក់ចោលក្នុងព្រៃ4នាក់ហ្នឹងឥឡូវហ្នឹងតាន់កើតអីទេ4នាក់ហ្នឹងអានដល់សាបាននេះມັນយូរມັນលឺមួយអាទិត្យត្រូវជាប់គុកហើយបើថ្ងៃក្រោយច្បាប់ស្រុកទេកែប្រែទៅគេអាចប្រហារជីវិតហ្មងថាបានសួរថាជាអំពើបណ្ណាតើជាតើតើរឿងកម្មផលគឺមិនជាស្ដាយឬយ៉ាងម៉េចបើមនុស្សចម្លែកបន្តិចកាលណានិយាយរឿងកម្មផលចុះចិត្តតែមើលទៅណោណោតើតាទីងបោះរលោឲ្យគាត់មើលតើដឹកដៃគាត់ហោះទៅក្នុងឧឋានសួគ៌អីចឹងឡើយវាមិនចឹងណាឬថារុញគាត់ចុះនរកឲ្យឃើញទេប៉ុន្តែបើនិយាយពីបង្ហាញកម្មផលដែលគេឲ្យផលក្នុងពេលឥឡូវមិនគុំមិនគិតណាស់ហើយកម្មគឺជាអំពើផលរបស់កម្មគឺជាអ្វីដែលត្រូវបានក្រោយពីធ្វើអំពើចុះកម្មផលមានអីចំណែកអ្នកខ្លះដឹងអង្គុយសួរកម្មផលមានអត់កម្មផលមានអត់ខ្ញុំមានកម្មអីបើខ្ញុំបានគេជាស្អប់អត់ដែរពិនិត្យមើលទេថាខ្លួនឯងនៅផ្ទះបែរខាងអេចអូចអេចអូចាក់រកគេរហូតអ្នកបែរខាងទៅណាប្រហែលបេះនេះបេះនោះ
ដល់ពេលខ្ញុំអ្នកភូមិវាស្អប់បន្តមកទៅរកគ្រូទីហើយគេជាស្អប់ខ្ញុំខ្ញុំមានកម្មអីនេះនេះអាយុនៅវាអក្រក់ក្បែរអ្នកជិតខាងឃើញតែចាក់រកគេគេមិនស្អប់បែកបាក់គ្រួសារគេຫມត់តូចຫມត់ធំនោះគេស្អប់ឯងមិនបណិតមើលនោះគេហៅថាកម្មហ្នឹងឯងຫມត់អីអ៊ូយអ៊ូនោះហៅថាកម្មដល់ពេលគេស្អប់ឯងដូចអាចនោះហៅថាផលកម្មផលមិនបាច់ចុះនរុយណាបច្ចុប្បន្នឲ្យតែរហូតឯងតែសង្កេតអីមិនចង់ខ្ញុំបើនៅមនុស្សនិយាយរឿងកម្មផលយុតិមរពុដូច្នេះឆ្លើយឲ្យទៀតអ្នកសួរក្នុងខមមិននេះឲ្យស្ដាប់ថាចុកតេណានិយាយពីចិត្តរបស់ញោមដែលវាបញ្ចប់ទៅថ្ងៃក្រោយចុងក្រោយវិញអស់បដិសន្ធិនិយាយអំពីនាមធម៌ក្នុងកំណើតម្ដាយរបស់ញោមក្នុងគោម្ដាយដែលចាប់ដើមសហការមួយគ្រាប់ឈាមនោះឲ្យធំធាត់មកជាញោមឥឡូវនេះហើយដល់ពេលបានយើងនឹងហើយក៏ត្រូវបន្តធ្វើបាបកម្មទៀតបើបាបបត់រងឯងហើយក៏រុញទៅទៀតដោយគ្រាប់ស្វាយជ្រុះទៅក្នុងដីហើយដោះផ្លែស្វាយជ្រុះទៅក្នុងដីហើយដោះដើមស្វាយមកអញ្ចឹងងាយចប់ឯងតោះតែយកមកជុលចាក់ខ្លែបវាចំឲ្យខូចហើយដាក់ក្នុងដីមិនកុំដោះដែរពុទ្ធសាសនាយើងព្រះរហន្តលោកមិនកើតទៀតទេដោយសារកាលនៅលោករស់នោះលោកមានវិធីកំចាត់អាខឹងស្រឡាញ់ស្អប់កិលេសទាំងឡាយនោះវាដាច់តែយើងធ្វើបានដល់ពេលយើងលោកបែកហើយបែកបញ្ចប់អត់មានតំណរទេលោកដូចជាគ្រាប់ស្វាយមួយដែលខូចខ្លែបហើយអញ្ចឹងទំលីអាខ្លែបក្នុងហើយណាការចប់របស់លោកជាការចប់ជានិរន្តរ៍ហើយថានិព្វានចំណែកយើងចប់អនាគតតែមានតទៀតហៅថាមរណៈមិនអាចហៅនិព្វានបានទេបើដឹងទៅចោះញោមបានពោនេះគ្រាន់តែជាការឡាយបកស្រាយទៅលើញោមដែលគាត់សួរក្នុងខមមិនអាត្មាខ្ជិលតបនេះបើដឹងទៅចាំពេលក្រោយបកស្រាយស្រាប់ទៀត